ល្អកមួយគ្នាលើហើយល្អកមួយគ្នាលើហើយអឺហ្នឹងហើយអញថាល្អកមួយអញល្អកមួយអញលើហើយអញអត់ចូលចិត្តហែងទេតងយកអីយកអ្វីយកអ្វីយកដងហ្មងអាបងអាយូយូយូយិតអ៊ីបង ទិញផ្ទះត្រឡប់10000ដល់ពេលឡាយក៏8000 ខាតអស់លីងហ្នឹងអីហ្នឹងត្រឡប់ហ្នឹងខ្ញុំណគ្រាន់តែចោលចោលចេះតិចដល់កអាយសេកឲ្យលឿនតិចតងអឺដងមានដងមានអូនយកដងឲ្យគាត់មួយចាអត់អីអត់អីអីនោះចាំអត់ស្គាល់ដែរតែញអ្វីអូយនឹងបងឡាយ ដាក់ដងគីវី2គីឡូសេរីសេរីម៉ាបង ឈេរី55000 អូយអាក់តែមួយអស់គប់ហរដល់ទៅមិនគប់ មានណាស្អែកស្អែកប៉ិនស្អែកក៏ថ្លៃដែរតងតងអើយ ណែមក ណែមណែមណែម សេរី យកអី ម៉ាល់ម៉ាល់ ល្មៅ21000 យកឆេរីអីយក គីវី គីវី2គីឡូល្មើ1គីឡូ សេរី1គីឡូ អត់សេរីកុំកាត់ ចាចាសុខសប្បាយចា ប៉ម អូថ្លៃអីប៉មប៉ម18000ប៉មញូហ្សេឡែនបងចេះចាប់អឺជេវាចង់ងាប់ថាថៃកំប៉មថ្លៃ Hello អូនជួយបងតិចបងតន់តម្លាក់លីងទៅហងចាអឺនេះយ៉ាំបដុកហ្វូស្អីគេនេះអីញោមត្រីណៃគេថ្មីថ្មីហ៎បងអូនខ្ញុំខ្ញុំពីអ្នកពី fan ដែលហូបណាខ្លាយទៅជាអ្នកលក់ហើយចាខ្ញុំពីអ្នកហូបខ្លាយទៅជាអ្នកលក់ហើយនេះព្រោះឆ្ងាញ់ លម៉ាលម៉ាគាត់យកពីរអីដាក់ឲ្យច្រើនច្រើនទៅតកែធំតើគាត់អត់លុយណាស់អី អត់ទេគ្រាន់តែអត់សូវមាន អូកុំជឿកុំជឿតំជំទាវតំហើយញោមត្រីដែងម៉ែម៉ែខ្ញុំមើលចៅឡើងកពុលមកហ៎មិនបាច់ទេអូយអរគុណអូនអរគុណច្រើនចា Hello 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 baby អរគុណច្រើនទាំងអស់គ្នាណាចាជុប baby ជុបជុបអាកទឿថាអញ្ចឹងអញបាត់ទឹកត្រីទឹកត្រីដល់ពេលឃើញស្វាយតិចពេកអញ្ចឹងមានអារម្មណ៍ថាទឹកត្រីច្រើនហត់ដល់គេដាក់ស្វាយឲ្យឡើងច្រើនឥឡូវគាត់ថាបើចង់ច្រើនមកឯងស្វាយមកផ្ទះបេះដាក់ខ្លួនឯងអូខេឆ្លើយបានយ៉ាងត្រឹមត្រូវខ្ញុំពីពីអ្នកហូបខ្លាយទៅជាអ្នកលក់ណាបងអូនណាចា ទីមាន ពួកឡានអត់បង អត់លក់ទេ ចង់ចង់និយាយតែចេះអឺផ្ទះខ្ញុំនឹងដូចមានអាធម្មមិនទេណា គីឡូម៉ាន 25000បង បន្តិច ចា កន្ទី1គីឡូហ្នឹងណាលើកធុនមិញណាលើកទៅណាបាត់ហើយ តោះខ្ញុំហូបសិនណាបងអូនណាចាំរួចហើយចាំប្រាប់លក់អីវ៉ាន់អីអីចឹងទៅឲ្យភ្ញៀវគាត់ទិញអីវ៉ាន់សិនណាបងហូបអីអើសាឡាត់ប្លុងថ្លៃយ៉ងឡាត់1គីឡូ10000វ៉ាវហឹមមានម៉ូសិនពាក់មកជួយជប៉ុនណាខួបឆ្លោះគ្នា2ឆ្នាំណាអាកុំនិយាយបើរឿងខួបជាមួយខ្ញុំបើថាខួបខ្ញុំវិញណាយ៉ាសំទោសមួយឆ្នាំខួប7 10ដងណាមានខួបឆ្លោះគ្នាខួបឆ្កែដាខួបកណាត់អាកាខួបកណាត់អាលីចាប្រម៉ូសិនខួបកណាត់សេកខួបកណាត់ឆ្កែខួបកណាត់កូនខួបកណាត់ក្មួយចាណាខួបจะពាក់លុយគេអឺអឺអីគេគេហៅហ្មង គក់គក់จะពាក់លុយគេអាអាគម្រប់ខួបចា3ឆ្នាំអីក៏មានដែរណាចាមានប្រម៉ូសិនជូនចាមានប្រម៉ូសិនជូនបងបងបងអរនេះអញ្ចឹងខ្ញុំប្រម៉ូសិនជូនជាមួយនឹងតាពាំងបាយជូរជប៉ុនកេសរចេះអើយនៅក្នុងឱកាសគម្រប់ខួបจะពាក់លុយម៉ាក់គម្រប់3ឆ្នាំចាអញ្ចឹងយើងអបអរសាទរបន្តិចអត់ស្រាម្នាក់មួយមកចាមានតាពាំងជូនណាណាហើយបងប្រាប់បន្តិចអតិជននេះផ្លែរឹងល្អផ្អែមអាចាខ្ញុំអរគុណអរគុណចានេះអរគុណមកបងបងមកកេះមាន3ចកោមាន4ចកោភាច្រើន4ចកោបងកៅឆាយអាហ្នឹងមួយកៅឆាយអាហ្នឹងមួយណាកៅឆាយអាហ្នឹងមួយយាយយាយចាអឺ ដាក់ថ្លឹងឲ្យមើលបណ្ដោយយើងថ្លឹងយើងថ្លឹងតែសាច់តាពាំងបានណាយើងមិនបាច់ថ្លឹងជាមួយនឹងអឺនេះមិនបាច់ថ្លឹងអីឡែងតង្កេះណាបងអូនណាចាយើងមិនបាច់ថ្លឹងតង្កេះយើងថ្លឹងសាច់តាពាំងលីយកអញ្ជិញមកដាក់លើនេះអូនលើកតាពាំងមកកេះមកចាបើសម្លាញ់ចិត្តដល់គ្នាអញ្ចឹងអឺកុំកុំអាលថាយើងយើងថ្លឹងនេះណាយើងថ្លឹងតែសាច់តាពាំងបានហើយចាយ៉ាយ៉ាយ៉ាបែកបែកអញវាយអញចេញភ្លើងអាលីវាយអញតតតែចេញតាពាំងមកវិញលី ឲ្យតែចូលធ្វើការមួយខ្ញុំគឺញ័រទៅត្រើកហ្មងតែអាលីមួយឯងអ្នកផ្សេងអត់អីទេបងឡើងចិត្តអើយ3គីឡូស្ទើបន្តិចបងណាចា3គីឡូស្ទើបន្តិចទីតាំងហាងខ្ញុំនៅក្នុងបរិយភពមយកាដូងបងខ្ញុំនៅផ្លូវលេខ3ផ្ទះលេខ 170A ម៉ែអើយសុខភាពមិនហើយអត់សេដាធូកូនធូអឺដោយកន្លែងថាអញ្ចឹងអឺឡាយហើយបានសម្រាប់2ម៉ោងអីអញ្ចឹងទៅរៀងធូរអត់សូវឈឺក្បាលខ្លាំងទេញ៉ាំតាមកន្លែងឲ្យហ្នឹងមកធូរច្រើនចាអូខេបងតាអញ្ចឹងខ្ញុំបញ្ជាក់ជូនបងតិចណាបងណាតាពាំងបាយជូននេះខ្ញុំជូនតម្លៃទាបបំផុតបងអញនិយាយបានថាមួយកេះយកយកយកមួយកេះហ្មងហើយយកមួយកេះហ្មងហើយចឹងហើយយកមួយកេះទៅ 3គីឡូចាបងមិនចិត្តដែរយកគីឡូខ្ញុំប្រកាសជូនឲ្យហើយណាតែងជាគីឡូ1គីឡូ25000រៀលអញ្ចឹង3គីឡូ75000ចា3គីឡូ75000ក៏គ្រប់ខួបបងធនាគារដោបងគ្មានតាន់បានបងដាក់ទេចាផ្ទះព្រៃសបងនៅប្រហែល3ឆ្នាំទៀតណាផ្ទះនៅព្រៃសបង3ឆ្នាំទៀតបងអត់តាន់ដាក់គេអញ្ចឹងមិនអាចគ្រប់ខួបបានទេអឺនេះហ៎បងតែខួបអាបែបដល់ចាលក់តម្លៃពិសេសណាខួបអាបែបដល់ហ៎បង ញ៉ាខួរកណាត់របៀហ្មងណាតាចាអញ្ចឹងនៅក្នុងឱកាសខួរកណាត់កូនពៅខ្ញុំលក់ជូនបងនៅក្នុងតម្លៃត្រឹមតែមួយកេះធូរណាខ្ញុំធូរណាចេះណាខ្ញុំធូរខ្សុយបដ ாய் យាយណា45000រៀលបងមួយកេះ3គីឡូស្ទើបន្តិចគេចាមួយកេះ3គីឡូស្ទើបន្តិចគេយាយចាំបើកឲ្យមើលថាគុណភាពអីវ៉ាន់បែបណាចាចាំបើកអីវ៉ាន់ឲ្យមើលណោះចេះណោះ1គីឡូ25000ចុះបើទិញ3គីឡូតាំងសបកសុំទោស3គីឡូចា3គីឡូតាពាំងហ្នឹងណាតែ45000ទិញអត់45000ទិញអត់យាយ45000ទិញអត់ចាទិញមកកេះត្មងហើយចាំកាលតាដាច់ទៅអូនខ្ចីថែមជប់ហើយជប់ហើយបងជប់ហើយជប់ហើយចាបងអឺបងគេនិយាយពាក្យក្នុងចិត្តខ្ញុំអញក៏ចឹងដែរអញតាំងចិត្តអញ្ចឹងណាអរគុណបងអរគុណច្រើនចេះចឹងចឹងអឺបងបងដល់គ្នាដែលគាត់អញ្ជើញណាបងណាចាខ្ញុំលាត់ឲ្យបងមើលបន្តិចសិតតែចង្កោមទាំងអស់បងចាសិតតែចង្កោមទាំងអស់បងហើយធំធំស្អាតណាស់មកកេះគេមាន4ចង្កោមភាកច្រើនហែងហែងចេមកកេះគេមាន4ចង្កោមភាកច្រើនភ្លក់មួយម៉ាត់ឲ្យមើលសិនចាតាពាំងជប៉ុនបងតាពាំងជប៉ុនកុំអាសួរកាត់ណាអារម្មណ៍ហ្នឹងកំពុងតែឃោសនាបងអារម្មណ៍ហ្នឹងកំពុងតែឃោសនាបងងាប់អានេះដាច់ជា2បាទចាអារម្មណ៍ហ្នឹងគឺកំពុងឃោសនាភ្លក់ឲ្យមួយផ្លែតផ្អែម90%ក្អូបងុយស្រួយអត់គ្រាប់ចាក្អូបឆ្ងុយស្រួយអត់គ្រាប់បងបងស្ដាប់អត់ច្រឡំណា3គីឡូតម្លៃ45000រៀលដាក់លេខឲ្យលឿនបន្តិចមានតែ30កេះទេលោកអើយលោកចាមានតែ30លេខទេបងអត់មាន30កេះទេប៉មានបងប៉មានអូយឡើងថ្លៃវិញតិចលើហើយអាចារ្យខ្ញុំលក់1គីឡូ30000 3គីឡូ90000ខ្ញុំចោះម្សិលមិញព្រោះអាវ៉ាន់ហ្នឹងខ្ញុំចង់បញ្ចោះខ្ញុំលក់1គីឡូ25000 3គីឡូ75000ចាបងឲ្យយកដល់កេះមួយកេះ3គីឡូក៏ខ្ញុំលក់62000ដែរតែថ្ងៃនេះមួយកេះ3គីឡូ45000ទិញអត់បច្ចាណានៅក្នុងការកំងទិញឲ្យបានច្បាស់ណាចេះណាខួបកូនខ្ញុំបងខួបកូនពៅខ្ញុំបែបែចាបងអើយខួបកូនពៅខ្ញុំឡាបែបែចាអរគុណច្រើនខ្ញុំដាក់ណាឈ្នះអង្គុយតែខួបឯណាទិញឲ្យបានធូរប្រាប់ថាទិញឲ្យបានធូរលក់ធូរទៅចាខួបរហូតបងខួបខួបអីទៀតខួបអាបែហើយខួបអាប៉ាប់ទៀតបងខួបអាប៉ាប់ទៀតណាចេះណាចា Cherry លក់ជូន1គីឡូតម្លៃ60000សិនណាបង60000សិនណាចា60000សិនណាតាពាំងមកកេះដាក់លេខយាយដាក់លេខផ្អែម90%ណាម៉េះផ្អែម90%លេខទូរស័ព្ទទីតាំងចំនួនបានបងយកអ្នកពេញទិញតម្លាក់លេខអ្នកនៅខេត្តឆាតចផេកអត់យកពាក្យថាយកឲ្យយាយចាអត់យកពាក្យថាយកឲ្យណាប់ចិត្តនេះដល់តែបន្តទៀតពាំងមកជួមកកេះនៅសរងដែតចាបងសុករ៉េដាក់លេខបង Cherry 1គីឡូ55000អូនចាសៃនាងអរគុណច្រើនអូនកៅឆៃហេងហេងបើសម្លាញ់ចាតាបងតាតាពាំងបាយជូរមកកេះតម្លៃគឺច្មងត្រឹមតែ45000រៀលបងខួបកូនខ្ញុំខួបអាបែចាតាពាំងស្រួយឆ្ងាញ់ផ្អែមល្អក្រអូបអត់មានគ្រាប់អីយាយចាខ្ញុំសង្ឃឹមថាថ្ងៃស្អែកកូនចៅខ្ញុំមានបងដឹកគ្រប់គ្នាណាខ្ញុំលក់តម្លៃនេះសង្ឃឹមកូនកូនឯងមិនដល់ទេកូនឯងទៅខែ10ហ៎គាត់អូយកទឹកអណ្ដែតផឹកទៀតងាប់កូនឯងដល់ខែ10ពាំងមកជួមកកេះជុកបាមួយអរគុណច្រើនបងបាយក្តាំងមីចោបាយបាក់យ៉ងមកកញ្ចប់តម្លៃ18000មីចោបាយដោះគោមកកញ្ចប់តម្លៃ10000ចា ពេញចិត្តដាក់លេខបងពេញចិត្តដាក់លេខមីអយមកយាយកូនធូនៅកូនដែរចា cherry ពេងមាសបងស្អែកចូលពេងមាសចេស្អែកចូលពេងមាសលក់ជូនបងនៅក្នុងតម្លៃ1គីឡូ55000ចាកូនអាបែអឺអញដឹងអីវ៉ៃទៅយកវាទៅ DNA ប៉ម1គីឡូ18000បង New Zealand ចេ New Zealand ចា NV New Zealand ចឹង New Season បងសម្រាប់ចិត្តព្រោះយើងផុតរដូវកាល USA ហើយ1គីឡូ18000ថោកចា1គីឡូ18000ថោកបងអូនទាំងគ្នាអឺចាថាចង់បញ្ចុះតម្លៃដងខ្ទិះបន្តិចយាយទិញដងខ្ទិះបញ្ចុះតម្លៃអត់បើទិញដងខ្ទិះបញ្ចុះតម្លៃខ្ញុំជន់ហ្នឹងថ្ងៃហ្នឹងណាចាខ្ញុំជន់ណាបងអូនណានិយាយត្រង់ត្រង់ថាខ្ញុំជន់ហ្មងទៅអឺកំងលិចកាត់លិចកាត់វាចូល400គ្រាប់ក្រោយពេកអស់ហើយលក់មិនចាញ់ណាអឺអឺញ៉ាអូនញ៉ាចាទោះយើងធម្មតាបងនៅពេលដែលយើងស៊ីកើតស្អីក៏ឆ្ងាញ់ដែរអាពេលឈឺអាពេលរឹងគៀមស៊ីអីអត់កើតហ្នឹងចាស្អីក៏ស៊ីមិនកើតណាណាប់ចាត់អឺហើយដល់ពេលទឹកត្រីយើងនៅសល់យើងច្រូចតិចទៅបងមិនចិត្តណាចាញោមត្រីដែងក៏ខ្ញុំមានលក់ដែរបងអូនទាំងគ្នាយើងដាក់បន្លែយើងដាក់អីទៅមួយឈុតហ្មងទៅអញ្ចឹងទិញផ្លែឈើចង់ញ៉ាំសាកញោមនេះថែមមកបងអឺអឺអឺញ៉ាំអានងស្រួយអត់មានជាខ្លាញ់ណាអរគុណអ្នកប៉ាគីវី1គីឡូ25000អាលីស្អែកយកគីវីឲ្យបងស៊ីម2គីឡូញ៉ាអូយញ៉ាំអឺបងអូនទឹកទឹកទឹកត្រីគេខ្ញុំនៅសល់ណាញ៉ាទឹកត្រីគេខ្ញុំនៅសល់នេះនេះបើទិញទៅណែនាំឲ្យរកថែមស្វាយតិចទៀតមកចាថែមស្វាយតិចទៀតមកនេះអីសាឡាត់អីប៉ុណ្ណឹងបានណាញោមវាហ្មងណាញ៉ាំឆ្ងាញ់បងខ្ញុំលក់តម្លៃដូចក្រុមហ៊ុនគេអញ្ចឹងចាខ្ញុំលក់តម្លៃដូចក្រុមហ៊ុនគេអញ្ចឹងបងអូនមួយឆុតគេមានអឺញោមចាមានបន្លែមានទឹកត្រីបងដាក់ថាញោមត្រីដែងចាបងដាក់ថាញោមត្រីដែងណាបងណាត្រីដែងពងគេនឹងឆ្ងាញ់បងខ្ញុំធានាជូនខ្ញុំថាមាត់ខ្ញុំគឺមនុស្សដែលហូបរើសចាអតិជនណាដែលគាត់ចង់សាកញោមត្រីដែងដែលគេកំពុងតែល្បីអស់បោះអូនផាអូនភួងហ្នឹងចាមួយឈុតតម្លៃ8000ណាចេះណាមួយឈុតតម្លៃ8000រៀលបងសម្លាញ់ចិត្តចឹងដាក់ទៅមួយផ្លែឈើទៅដាក់មួយហ្នឹងអឺស្អីគេដាក់ជាមួយនឹងពាំងបាយជូរទៅបងអូនចាញោមនេះមួយឈុតតម្លៃគិតជូនបងត្រឹមតែ8000រៀលអតិជនគ្នាដាក់ទៅខេត្តខ្ញុំសុំអត់ដាក់បន្លែណាតែបើនៅភ្នំពេញខ្ញុំដាក់បន្លែធម្មតាបងចាដាក់ទៅខេត្តខ្ញុំដាក់បន្លែទេបងឯងមួយឈុតតម្លៃ8000តែពាំងបាយជូរលក់ជូនបងនៅក្នុងតម្លៃត្រឹមតែមួយកេះចាមួយកេះ45000ក្នុងមួយកេះមាន3គីឡូចាក្នុងមួយកេះមាន3គីឡូបាយបាក់យ៉ង18000បាយដោះគោ16000បងចាបងខ្ញុំប្រាប់បន្តិចណាតាពាំងមកដាក់មួយកេះ2កេះ3កេះទៅអរគុណច្រើនស្រីនាងតាពាំងមកដាក់មួយកេះ2កេះ3កេះទៅអ្នកនៅបាក់ខ្លងបងឆាតចូលពេកអ្នកនៅបាក់ខ្លងបងឆាតចូលពេកបងចាតាពាំងនេះនៅក្នុងមួយកេះគេសាច់សុតបានចន្លោះពី2គីឡូ9ទៅ3គីឡូបងអើយញោមត្រីដែងទេញោមត្រីដែងណាចាញោមត្រីដែងចេះឆ្ងាញ់ឆ្ងាញ់បងឆ្ងាញ់ណោះសាកភ្លក់បានមួយឈុត8000ណាក៏នំកូគីមានស្អែកបងញើជឿនំកូគីមាននៅនំកូគីមានរងថ្ងៃលក់ឡើងអស់ទៀតដែរលក់ឡើងអស់ហើយអឺលក់ឡើងអស់បងចាកូគីសាហាវណាកូគីច្រើនគីឡូបងសុំនិយាយថាច្រើនគីឡូតែប៉ុណ្្នឹងបានហើយលក់អស់ណាបងណាចាបងគីវីលក់ជូន1គីឡូ25000រៀលប្រភេទគីវី Gold គីវីមាសរសជាតិឆ្ងាញ់ញោមត្រីដែងណាណែនាំឲ្យសាកអឺយើងគិតថាគេហៅញោមថៃញោមថៃគ្រប់គ្នាណូចាគេហៅញោមថៃញោមថៃហ៎បងបងឯងដាក់ញោមថៃចឹងក៏បានដែរចាយ៉ាំបដុកហ្វូហ្នឹងមកមកឈុតតម្លៃ8000ទេបងមកឈុតតម្លៃ8000ទេសម្រាប់ចិត្តនេះរសជាតិឆ្ងាញ់ចាញ៉ាំអត់តលន់ទេញ៉ាំអត់តលន់ទេបងបងបងតាពាំងបាយជុំមួយកែ45000ហ្នឹងមិញបានបានបានគ្រប់ហើយដឹងបើគ្រប់ហើយចែកបិទណាយាយព្រោះចែកចូលបានតែ30កេះហេបើចាចែកចូលបានតែ30កេះហេតម្លៃ45000រៀលតម្លៃធូរ45000បង45000ណាណាប់ចឹងណាចាតម្លៃ45000បងក្រូចឡុងចាំមើលរៀបទៅខែថៃសិនចាបើមិននៅកូគីថែមកូគីឲ្យ1គីឡូផងអរគុណបងកូគីចូលស្អែកថ្មីរើងទៀតបងកូគីចូលស្អែកថ្មីរើងទៀតណាប់ចឹងគ្នាចាអីលើកក្រូចខ្លងក៏អីកុំអាកុំអាលើកក្រូចខ្លងថាលក់ណែមនេះណែមសាច់ជ្រូកណែមសាច់ជ្រូករបស់អ្នកបាត់ដបងនោះតែងតែថ្ងៃមុនឆ្ងាញ់អត់តែងតែថ្ងៃមុនឆ្ងាញ់អត់បងចាបង1គីឡូតម្លៃត្រឹមតែ25000រៀលទេយកទៅអាំងញ៉ាំបងយកទៅអាំងញ៉ាំចេះអាំងញ៉ាំណាបងណាចាក្រូចបងចាំសិនណាខ្ញុំខ្ញុំអត់ដឹងថាក្រូចពោធិ៍សាត់នឹងស្អែកមកដល់ខ្ញុំហើយក៏មកដល់ខាងស្អែកឯនេះខ្ញុំចង់ទទួលក្រូចពោធិ៍សាត់ទៀតបាទ អាបែជ្រូកពណ៌ស អឺជ្រូកពណ៌សកូនអូខេ ឃើញអត់ ណាអត់ដែរឃើញទេក្រូចខ្ញុំមានពោធិ៍សាត់ណាបងណាប៉ុន្តែមិនដឹងថាពោធិ៍សាត់ស្អែកនឹងចូលម៉ោងប្រហែលទេណា អត់ដឹងហ្មងបងវគ្គវើពេញហ្នឹងហ្មងអ្នកលក់ហូបអីក៏ឆ្ងាញ់ដែរដឹងធ្វើមិនចេះបងបាយមើលតែគីឡូដឹងហ៎ចាបាយមើលតែគីឡូដឹងហើយ Hello អូន Hello សម្រាប់ចិត្តពុកម៉ែបងតែគាត់ចង់ភាសាជាមួយនឹងញោមត្រីម្ដែងឬក៏ញោមថៃគេហ្នឹងលក់ជូនមកនៅក្នុងតម្លៃមួយឈុត8000ណាបងណាមួយឈុត8000ចារបស់គេកំពុងតែ viral ឆ្ងាញ់បងអតិជនដែលគាត់អញ្ជើញគីវីគីវីលក់ជូនបងនៅក្នុងតម្លៃត្រឹមតែ1គីឡូចា23000រៀលតែប៉ុណ្ណោះបង23000ណាបងណា23000ភ្ញៀវដែលគាត់យកបាយក្តាំងបាយបាយយ៉ងមកកញ្ចក់18000បាយដោះគោមកកញ្ចក់តម្លៃ10000រៀលបងក្រក់ស្វាយអន្ទី1គីឡូតម្លៃ25000រៀល1គីឡូ25000រៀលបងបងចាបងតាពែវជូក្រៀមយើងនៅខ្លះលក់ជូនបងនៅក្នុងតម្លៃត្រឹមតែ1គីឡូ10000រៀលតែប៉ុណ្ណោះប៉ាត់គោមានទេប៉ាត់គោអ្នកយកទៅថ្ងៃមិញឆ្ងាញ់អត់អឺ ចាយលក់ដងខ្ទិះឲ្យតម្លៃធូរចាពេលណាមានតឡងវិញអត់ទាន់មានទេបងបងអើយប្រហិតសាច់គោ1គីឡូតម្លៃ25000រៀលផាត់សាច់គោ1គីឡូ25000រៀលបងសម្លាញ់ចិត្តចាមកអូខេសម្រាប់ cherry ស្អែកចូលពេងមាស1គីឡូតម្លៃ55000រៀលជូនបងសុំមេដៃម្នាក់មួយមកលក់ដងខ្ទិះឲ្យមកប្រើចាសុំមេដៃម្នាក់មួយមកលក់ដងខ្ទិះឲ្យមកប្រើបងគ្រាន់តែពុះដងខ្ទិះឲ្យតេះឲ្យភ្ញៀវមើលនៅផ្ទះណាអស់មិនចេះតាច់កាញ់ចាខ្ញុំនៅសល់ប្រហែលផ្លែនៅផ្ទះនោះខ្ញុំចាប់ផ្ដើមធ្វើ promotion ដងខ្ទិះដាក់មេដៃម្នាក់មួយសិនអត់ដាក់មេដៃមកអត់អត់លក់ឲ្យបងព្រោះលក់ខាតចាព្រោះលក់ខាតបងលក់ខាតបងមកឯងនៅនឹងសិនកុំអាចទៅណាបងអឺយកដងខ្ទិះទូចមួយយកមកពុះមកបងយកយកដងខ្ទិះទូចមួយមកយកមកពុះនោះអាអាចាស់ក៏បានដែរមិនបាច់យកអាថ្មីហ្នឹងឯងកុំឲ្យថាកុំឲ្យគេថាយើងយកតែថ្មីយកមកលក់យកអាចាស់មួយមកក្នុងនោះក្នុងតៃនោះក៏បានដែរបងអាផនវាថានេះខូចនេះ ចាចោ ខូចហ្នឹងហើយយកអាអូយកូនអញអើយដល់កបងខ្ញុំពុះឲ្យបងឯងមើលសិនណាចេះណាខ្ញុំពុះឲ្យបងឯងមើលសិនហើយរួចហើយចាំបងឯងដាក់តម្លាក់ការកំងទិញតែត្រៀមដៃឲ្យហើយទៅព្រោះលក់ឲ្យខោអើយកូនណាយកូនដានី Facebook វា ban អញបាត់លើហើយចាបងម្លាញ់ចិត្តហ៎មើលគុណភាពដូងហើយសិនចាំខ្ញុំប្រាប់បដាបដាទៅណាចេះណាចេះដូងយកទៅចេះត្រូវទុកនៅក្នុងទូទឹកកកចេះចេះទុកក្នុងទូទឹកកកទុកបានរយៈពេលចន្លោះពី7ទៅ10ថ្ងៃណាបងណាចាប៉ុន្តែបើបងទុកក្រៅទូទឹកកក4ថ្ងៃអាចខូចហើយ4ថ្ងៃគឺអាចខូចហើយចេះពីខ្ញុំទៅខ្ញុំធានាធំបង4ថ្ងៃបានន័យថាចាឧទាហរណ៍ថាទិញថ្ងៃហ្នឹងនៅភ្នំពេញយកទៅដល់អត់មានខ្ទិះយកទៅដល់អត់ល្អយកទៅដល់ខូចស្អុយភ្លាមថតមកខ្ញុំផ្ញើថ្មីដូរសងបងវិញប៉ុន្តែបើទៅតាមខេត្តចារយៈពេល4ថ្ងៃដែលខ្ញុំធានាជូនបងបើសិនមានបញ្ហាខ្ញុំបដូរជូនវិញចាមិនបាច់បោបាច់ច្រើនណាបងណាមួយផ្លែ12000តម្លាក់លេខបងតាចាមួយផ្លែតម្លៃ12000រៀលតម្លាក់លេខបូកទីតាំងបូកចំនួនអវ៉ាន់បងសម្លាញ់ចិត្តចាលក់ឲ្យ clear stock ជូនបដ ாய் បងណា3កេះបងឯងមើលនៅសល់3តីនឹងទៀតណាមួយផ្លែ12000អ្នកមានលេខឲ្យសុំតសេពាក្យថែមអ្នកមានលេខឲ្យសុំតសេពាក្យថែមបងចាតែបើសួរថាខ្ញុំនៅផ្ទះហ្នឹងខ្ញុំបកមកមានខូចមានស្អុយអត់ទេបើមើលការ live របស់ខ្ញុំណាខ្ញុំពុះដូងដូចជាចូល5ដងហើយអត់ទាន់មានខូចមួយផ្លែចាអត់ទាន់មានអក់ខ្ទិះមួយផ្លែបងមានខ្ទិះទាំងអស់ចាមានខ្ទិះទាំងអស់បងអឺអឺអឺឲ្យវាចូលមកដាក់ចូលក្នុងនេះហ្មងមកចាចឹងបងបងណាដែលគាត់យកដាក់កំងណាបងណាបងមើលឃើញការ live ខ្ញុំច្បាស់ហើយព្រោះដោយសារខ្ញុំចូលមកនេះខ្លាចដាច់អ៊ីនធឺណិតទេចាខ្ញុំខ្លាចដាច់អ៊ីនធឺណិតបងគោះយកហ្មងបងអរគុណច្រើនសនាងបងគិតឲ្យមួយផ្លាក់ហ្នឹងកបិតហ្នឹងមួយថ្ងៃគោះអាភ័ណ្ឌគោះតែកបិតទូចតាតាបងអើយមួយផ្លែតម្លៃ12000ទៀតបងទិញឲ្យចាស់ចាស់ហូបបងលក់ខាតតាលក់ខាតបងហើយអវ៉ាន់តែមកផឹកមាញ់ណាអីវ៉ាន់តែមកផឹកមាញ់យាយតែមកផឹកមាញ់ឯងដងខ្ទិះមួយផ្លែ12000រៀលបងមួយផ្លែ12000រៀលចាខ្ញុំលក់15000ណាខ្ញុំមិនមែនលក់12000ហ្នឹងឯណាបងខ្ញុំតម្លៃពេញខ្ញុំលក់15000 15000ក៏ខ្ញុំនៅថាធូរថ្លៃដែរណាហើយអឺខ្ទិះបងខ្ទិះបើចាក់ចាក់ចាក់ទៅក្រោមនោះបដ ாய் ហ្នឹងហើយចាក់ទឹកចេញហ្មងចាអញ្ចឹងមួយផ្លែ12000រៀលណាបងណាមួយផ្លែ12000បងបងដែលគាត់សួរដងខ្ទិះទេអ្នកដែលគាត់សួរដងខ្ទិះបងកបិតបងកបិតអត់និយាយរឿងខ្ទិះតិចខ្ទិះច្រើនទេដឹងតែខ្ទិះណាបងចាដូងនេះគឺខ្ទិះ100%បងចាដូងនេះគឺខ្ទិះ100%ចេះតុនល្មើយបងនេះឃើញទេចាបាយក្តាំងបាយបាយយ៉ងតម្លៃគិតជូនបង16000បាយដោះគោតម្លៃគិតជូនបងចា10000កុដណាបងអើបាយបាយយ៉ង18000បាយដោះគោ10000កុដបងចាដូងខ្ទិះ5នៅខេតឆាតកឹបកឹបបងឆាតឆាតកឹបកឹបចាអីគេអញ្ចឹងអា4អន់ជាងហ៎អស់ហឹមចាវិញដងខ្ទិះ4តួប្រូអរគុណច្រើនបងអរគុណច្រើនចាមកខ្ញុំឲ្យគេមើលឲ្យហើយបងព្រោះអាហ្នឹងគេតម្លៃគេលក់គេ promotion ដូចគ្នាអញ្ចឹងណាគេលក់រហូតដល់ទៅតម្លៃឡើង50000ជាងបងចាបងចេះសអេសលក់ជូនបងនៅក្នុងតម្លៃត្រឹមតែ45000ទាំងអស់បង45000ទាំងអស់ចា3ចកោម4ចកោមតម្លៃ45000ទាំងអស់បង 3ចកម្ម4ចកម្មតម្លៃ45000ទាំងអស់ដូចខ្ញុំប្រាប់បងអញ្ចឹងណាចាបងខ្ញុំ promotion ខួបកូនខ្ញុំកូនខ្ញុំអាបែបែចា promotion ខួបកូនខ្ញុំឲ្យជាប់មុខឯងដែរអាពងកដណាខ្ញុំចូលអឺខ្ញុំចូលតាំងយប់ហ្មងកុំឲ្យស្អែកបាក់រវល់ធានាជូនផ្លែធំសាច់រឹងផ្អែមឆ្ងាត់ចាធានាជូនផ្លែធំសាច់រឹងផ្អែមឆ្ងាត់បងហើយតម្លៃនេះធូរខ្សុយចាតម្លៃនេះគឺធូរខ្សុយបង45000រៀលបាន3គីឡូចា45000រៀលបង100 100ខ្ញុំមានតិចមែនតើបងណាខ្ញុំមានតិចមែនតើអត់ចិត្តដងខ្ទិះអឺបងដងទិញដឹកមកដឹកមកមិញខូចខូចបងឯងឆាតមកពេកឬក៏បងឯងប្រាប់ទៅអ្នកដឹកគេដូរដងឲ្យបងវិញណាបងណាចាដូចខ្ញុំប្រាប់ចឹងខ្ញុំធានាសងបងវិញនៅក្នុងរយៈពេល4ថ្ងៃដងណាចាដងខ្ញុំធានាសងបងវិញក្នុងរយៈពេល4ថ្ងៃតែខូចដូរខូចដូរអត់ប្របាក់អីទេខូចដូរខូចដូរអត់ប្របាក់ទេអត់ចិត្តចាយកទៅអត់ខ្ទិះដូរវិញណាបងណាយកទៅអត់ខ្ទិះដូរវិញបែរជួយថតចូលពេកក៏បានដែរផ្ញើចូលពេកថាដងនឹងវាមានបញ្ហាអីចឹងណាបងណាដងខ្ញុំលក់ឲ្យមួយផ្លែតម្លៃ12000រៀលនេះខ្ញុំប្រាប់បន្តិចណាចាកុំអាអន់ចិត្តខ្ញុំលក់ឲ្យ12000រៀលហ្នឹងព្រោះដោយសារខ្ញុំជន់អីវ៉ាន់ដោយសារខ្ញុំជន់អីវ៉ាន់បងសារខ្ញុំជន់អីវ៉ាន់អត់ចិត្តតែពាំងបាយជូរប្រាប់ម្ដងទៀតតម្លៃ45000បងចាគឺល្អខ្ញុំធានាឲ្យបើអត់ល្អខ្ញុំអត់ហ៊ានកាត់មក100កេះទេចេនិយាយចឹងហ្មងស្រួលស្ដាប់គ្នាបើអត់ស្អាតអត់ផ្អែមអត់ល្អអត់ឆ្ងាញ់អសរអត់ហ៊ានកាត់មក100កេះទេចេណាព្រោះឥឡូវហ្នឹងពិបាករកលុយអាណាហ៊ានកាត់អីវ៉ាន់មកម្ដង100កេះបងចាអាណាហ៊ានកាត់អីវ៉ាន់មកម្ដង100កេះណា43000ចូល4លាន30ម៉ឺនដែរ4លាន30ម៉ឺនគិតទៅវាជិត1100ដុល្លារហើយចេច្រើនដែរណាចេណាច្រើនដែរអត់ហ៊ានកាត់ទេបងបើសិនបើអីវ៉ាន់អត់ល្អអត់ហ៊ានកាត់ទេចេអត់ចិត្តតាដងមួយផ្លែតម្លៃ12000ទិញអីវ៉ាន់ខ្ញុំដាក់លេខដាក់តាំងដាក់ចំនួនអីវ៉ាន់អ្នកមានលេខឲ្យសុំទៅសេពាក្យថែមអរគុណច្រើនណាតាពាំងខៀវមួយកេះតម្លៃគិតជូនបង45000រៀលបងបងហ៎ណែមសាច់ជ្រូកលក់ជូនបងនៅក្នុងតម្លៃដើមតែ1គីឡូ25000 1គីឡូ25000ចាណែមសាច់ជ្រូក1គីឡូតម្លៃ25000រៀលបងសម្លាញ់ចិត្តដល់គ្នាញោមថៃចង់ឲ្យភ្លក់ម្នាក់មកប្រអប់អ្នកមកប្រអប់ព្រោះតម្លៃគេលក់បើនៅក្នុងបារីខ្ញុំខ្ញុំទិញគេ10000ណាណាចាដល់ពេលខ្ញុំទិញយកមកលក់ខ្លួនឯងលក់បានតែ8000ទេឆ្ងាញ់ណាស់អឺគេថាកុំឲ្យហូបម្ទេសអូខំដល់ខ្លួនឯងអ่ะណាឡំហូបម្ទេសទៀតណាច្រឡំហូបម្ទេសទៀតណាបងអើយចង់ហូបទេងាញ់ណាអ្នកផ្ទះខ្ញុំបើទិញគេមកហូបទិញម្ដង5ឈុតអីមិនហូបគ្រាន់ណាណែមស្បែកជ្រូកអត់មានទេបងខ្ញុំមានណែមសាច់ជ្រូកសម្រាប់អាំងណាបងណាមានណែមអាំងបងណែមអាំងនោះឆ្ងាញ់ខ្លាំងសាអត់ដឹងជក់ចិត្តទេមួយថ្ងៃខំខំមាត់ខាងហ្នឹងរហូតខំលើខំក្រោមខាងលើខាងក្រោមឡើងឡើងចង់ដាក់អីចូលមាត់ណាអីឆ្ងាញ់ហូបអត់ណាយណានៅខេត្តមែនបងនៅខេត្តមែននៅខេត្តក៏នៅភ្នំពេញនៅភ្នំពេញមានគីវីខូចដែរហើយទៅខេត្តណាច់ខ្ទាំកំងថ្មីហ៎បងម៉ាក់ជូលីកំងថ្មីហ្មងណាបងណាចន្ទទី1គីឡូឡើយ25000រៀលចាចន្ទទី1គីឡូឡើយ25000រៀលបងចន្ទទី25000អូខ្ញុំខំខ្ញុំខំថ្មិញខ្លួនឯងឡើងអាខំខំដាតខ្លួនឯងឡើងឡើងកាហាយពេញមាត់ហ្មងណាឈឺសាហាវណាឈឺសាហាវបងឡើងឡើងនិយាយអីឡើងចង់ចេញតែពាំងបាយជូរលក់ជូរបងនៅក្នុងតម្លៃត្រឹមតែមួយកេះ45000រៀលបងដាក់ការកំងឲ្យហើយចេពួកតម្លៃនេះធូរខ្លាំងតម្លៃនេះធូរសាហាវខូខើណាស់ហើយរសជាតិតាពាំងបាយជូរផ្អែមអត់មានគ្រាប់សាច់រឹងល្អណាបងណាចាជំរាបសួរអូនជំរាបសួរពៅសម្លាញ់ជំរាបសួរពាំងបាយជូរមួយកេះ45000បងបងបងអរអ្នកដែលគាត់អញ្ជើញមួយលម៉ើស្រស់លក់ជូនបងនៅក្នុងតម្លៃត្រឹមតែ1គីឡូ21000រៀលខ្ញុំបញ្ចុះតម្លៃជាពិសេសជូន Cherry ស្អែកចូលណាបងណា Cherry ស្អែកចូលចេះ Cherry លក់ឲ្យ1គីឡូតម្លៃត្រឹមតែ55000រៀលចាអឺស្អែកបានមើលអូនស្មាននឹងលែងមានអ្នកតបឆាតទេអូនស្មាននឹងលែងមានអ្នកតបឆាតទេពៅចាដងបើយកទៅខូចទេថតមកដូរឲ្យវិញដូរថ្មីឲ្យវិញព្រោះអឺយើងវានិយាយចេះទៅយើងអត់នៅក្នុងដងទេបងទៅខេតទេខូចដោយសារតែក្រុមហ៊ុនដឹងជូនអាចនឹងបោះបោកចឹងខ្ញុំប្រាប់ថាគីវីខ្ញុំអត់ចង់ដាក់ទៅខេតទេបងគីវីខ្ញុំអត់ចង់ដាក់ទៅខេតទេវាខ្ទាំវាបែកបងណាចាផ្លែហ្នឹងវាតុនអរគុណច្រើនអរគុណច្រើនបងអ្នកប្រៃវែងឆាទៅពេកទេកាហាយមាត់បលយ កាហាយមកប្រយបងបងកាពះប្រមាក៏ខ្ញុំមានអាញីក៏ខ្ញុំមានដែរចាស្រាខ្ញុំមកកតិនហ្នឹងខ្ញុំត្រាំកាពះប្រមា2អាញី2បងទឹកខ្មុំ1លីត្រទៀតចាហើយលំអងខ្មុំតែប៉ាខ្ញុំក៏រកឲ្យមកទៀតអត់កើតដងទុកបានប្រហែលថ្ងៃដងដូចខ្ញុំប្រាប់ចឹងណាបងដងប៉ះសិនខ្ញុំធានាជូនបង4ថ្ងៃចាខ្ញុំធានាជូនបង4ថ្ងៃបងចាចេញពីខ្ញុំទៅខ្ញុំធានា4ថ្ងៃបានន័យថាហួស4ថ្ងៃដងខូចខ្ញុំអត់ទទួលខុសត្រូវដូរទេចាអញ្ចឹងកុំទិញច្រើនច្រើនអីទិញម្នាក់មួយពីរយកទៅញ៉ាំបានហើយណាក៏បើចុះតម្លៃជាពិសេសនៅសល់មួយផ្លែ12000រៀលតែប៉ុណ្ណោះខ្ញុំចង់ឲ្យត្រឹមប៉ុណ្្នឹងហើយខ្ញុំលែងដាក់ដងមកហើយបងចាខ្ញុំលែងដាក់ដងមកហើយពេលដល់ពេលដែលខ្ញុំត្រូវលក់អីផ្សេងទៀតហើយបងសម្លាញ់ចិត្ត Cherry នេះ1គីឡូ55000 Cherry 55000បង Cherry 55000អ្នកនេះចាបងមកតែគាត់អញ្ជើញជាមួយនឹង Kiwi ខ្ញុំនិយាយមែនតើខ្ញុំអត់ចង់ដាក់ទៅខេតទេដាក់ទៅខេតវាបែកដាក់ខេតវាបោកបោះហាផ្លែហ្នឹងវាតុនណាបងណាដូងខ្ទិះអូនដូងខ្ទិះផ្លែហ្នឹងវាតុនណាពីខ្ញុំទៅគឺផ្លែធំរឹងរឹងអញ្ចឹងល្អអញ្ចឹងយើងអត់ដែរដាក់អីវ៉ាន់អន់ទៅឲ្យភ្ញៀវឯងបងព្រោះយើងអត់ចង់នៅក្នុងការដូរឲ្យគេទេគេចាតែបបាអាបាក់ត្រង់តែក្រុមហ៊ុនដឹកជូនគេមិនអាចថ្នមឲ្យយើងបានទាំងអស់ហើយទេអីវ៉ាន់ខ្លះវាធ្ងន់ណាលើកតម្លាក់បដ ாய் ណោះ1គីឡូថ្លៃ25000បងចាដាក់ទីតាំងឲ្យខ្ញុំអូបងសិមុំជាមួយនៅខាង Intercon បងតាពាំងបាយជូរបាយយកមកកេះទៅអេមបដ ாய் មកកេះតម្លៃ45000ធានាជូនផ្អែមធានាជូនស្រួយសាច់ហឹងល្អហើយមកកេះ3គីឡូចាបងចាន់ឌីសេងបងឯងឆាតចូលពេកក៏បងបើគេដូរឲ្យបងឯងដូរទៅដូចខ្ញុំប្រាប់ចឹងណាចេះណានៅពេលដែលភ្ញៀវទិញគីវីទៅខេត្តខ្ញុំអត់ចង់ដាក់ទៅទេតែអ្នកខ្លះគាត់រឹងចាអត់អីដាក់មកដល់ពេលដាក់ទៅមានបញ្ហាទាដូរណាចាដល់ពេលដាក់ទៅមានបញ្ហាទាដូរគីវីខ្ញុំលក់ចំណេញ1គីឡូតែ2000ទេទាដូរ1គីឡូអស់ហើយចាទាដូរ1គីឡូអស់ហើយបងហើយគីវីនេះ1គីឡូ7ផ្លែគីវីនេះ1គីឡូ6ផ្លែ7ផ្លែគាត់ថាខូច4ផ្លែស្មើ1គីឡូចាអរគុណច្រើនតាហើយរួចហើយឲ្យខ្ញុំដូរឲ្យបងឯងទៅដូរតងាប់ទៅបងក្រុមហ៊ុនដឹកជូនបងទៅសួរគាត់ណាសួរគាត់ថាហេតុអីបានបានខ្ញុំបែកចាហេតុអីបានបានខ្ញុំខូចបើឲ្យគាត់ដោះស្រាយឲ្យព្រោះមិនកំហុសខ្ញុំទេខ្ញុំមិនមែនដាក់អវ៉ាន់ស្អុយឲ្យភ្ញៀវទេតែពាំងលក់មកកេះ45000ទេអរគុណច្រើនសិលាអរគុណច្រើនមកទៀមទាអីខ្ញុំប្រាប់ថាខ្ញុំអត់ដោះស្រាយបញ្ហានៅក្នុងការ live បងអឺស្ដាប់បានទេចាខ្ញុំអត់ដោះស្រាយបញ្ហាក្នុង live ក្នុង live ខ្ញុំត្រូវការតែលក់ឯងហើយមិនមែនខ្ញុំរត់ចោលបញ្ហាទេបើជាកំហុសខ្ញុំខ្ញុំឲ្យលុយបងឯងវិញក៏បានគ្មានបញ្ហាទេចាតែខ្ញុំទទួលស្គាល់ថាអីវ៉ាន់គឺខ្ញុំមិនដែលដាក់ទៅឲ្យភ្ញៀវស្អុយអីវ៉ាន់នេះគឺលើកមកប្រវល់មើលបានបងលើកមកមើលបានអត់មានចាំបាច់ត្រូវឆិនឆាយដាក់ឲ្យគេទេបើអីវ៉ាន់ហ្នឹងបែកក្រុមហ៊ុនដឹងជូនអ្នកធ្វើបែកបាយទាគាត់សងចាបងឯងក៏ចាយថ្លៃសេវាមួយគាត់ដែរខ្ញុំលក់ចំណេញរបស់ខ្ញុំបន្តិចតួចគេចាគីវីអត់លក់កេះហ៎បងគីវីមិនយកកេះទៅទេណាចេះណាចាគីវីមិនយកកេះខុសត្រូវគ្នាបន្តិចតួចហ្នឹងល្អូងាប់ហើយទិញគីឡូ1គីឡូ25000រៀល1គីឡូ25000អាអាទិអញហុចកបាត់ឲ្យមិញបន្តិចខ្ញុំពុះឲ្យមើលខ្ញុំអត់ហ៊ានពុះផ្លែធំទេព្រោះខ្ញុំស្ដាយខ្ញុំពុះផ្លែតូចឲ្យមើលចាខ្ញុំពុះផ្លែតូចឲ្យមើលបងបើតែគ្នាណាគីវីមាសណាបងគីវីមាសអត់មានសំបីតាតុនដៃបន្តិចអត់មានហ្នឹងបងចាតាតុនដៃបន្តិចអត់មានហ្នឹងហើយរឿងអីយើងទៅដាក់អីវ៉ាន់អន់ឲ្យភ្ញៀវចាអត់យើងអត់មានដាក់អីវ៉ាន់អន់ឲ្យភ្ញៀវទេក្រុមហ៊ុនដឹងជូនធ្វើបែកឆាតមកខ្ញុំប្រាប់ឲ្យបងឯងពីវិធីដោះស្រាយណាខ្ញុំប្រាប់ពីវិធីដោះស្រាយបងមិនមែនខ្ញុំរត់ចោលបាននៅតែសួរក្នុង live សួរឯងមកមកឆ្ងាញ់មកចុងក្រោយអញ្ចឹងដូរឲ្យអត់ទទួលខុសត្រូវអត់ចាបើឆ្លើយតែអត់ក៏បានដែរបងឆ្លើយតែអត់ក៏បានដែរមករយៈហ្នឹងខ្ញុំ stress ខ្ញុំ stress ខ្លាំងហ្មងភ្ញៀវខ្លះគាត់មកក្មេងតូចដាក់ខ្ញុំពេកចាក្មេងតូចដាក់ខ្ញុំពេកខ្ញុំថាអាបើដាច់ខ្លះក៏ដាច់ទៅហត់ចាហត់ចាទៅបន្តទៀតចេកុំឲ្យខ្ញុំ stress ពេកបវរហ្នឹងខ្ញុំតែស្អែកខ្ចីហងងាប់បាត់លើហើយបាទនិយាយគ្នារាល់ការ live ខ្ញុំអត់ដែរដោះស្រាយបញ្ហាអវ៉ាន់ទេទិញចាស់ទិញចាស់បងបើនៅពេញគេដឹកដូរដល់កន្លែងអត់គិតថ្លៃដឹកទៀតហ៎ចាតោះណាអរគុណបងដងខ្ទិះទិញកំទិញច្រើនណាទិញមួយផ្លែពីរផ្លែទៅញ៉ាំបានហើយដាក់ចូលក្នុងទូទឹកកកយកពីខ្ញុំទៅដាក់ចូលក្នុងទូទឹកកកទុកបានរយៈពេលចន្លោះពី5ថ្ងៃទៅមួយអាទិត្យចាប៉ុន្តែបើទុកក្រៅទូទឹកកក3ថ្ងៃក្រងទីឲ្យខូចចា3ថ្ងៃយ៉ាងយូរបើក្តៅណា3ថ្ងៃខូច3ថ្ងៃខូចកែចា3ថ្ងៃខូច3ថ្ងៃខូចកែណាប់ចិត្តណាអរគុណច្រើនបងជួយក្បាលឡារាល់ការ live សុំកុំឲ្យខ្ញុំដោះស្រាយបញ្ហាបងលេខទូរស័ព្ទហាងខ្ញុំមាន2ប្រព័ន្ធចាតែមក page chat មកបងគេគង់តែតបឯងបើថ្ងៃហ្នឹងមិនទាន់តបស្អែកគេតបហើយព្រោះបងមិនមើលម៉ោងឯងឥឡូវនេះម៉ោង9ហើយគ្មានអាណានឹងអង្គុយធ្វើការដល់ម៉ោង9ទេបងអរគុណច្រើនខ្ញុំអត់មាន auto reply ទេខ្ញុំអត់មានអឺ AI មកអង្គុយចាំតប chat បងគ្រប់ពេលទេបងចាសិតតែមនុស្សវាត្រូវការស៊ីវាត្រូវការដេកវាត្រូវការសម្រាកអត់តែខ្ញុំតែខ្ញុំម៉ាស៊ីនណោះចាតែខ្ញុំម្នាក់ឯងដែលម៉ាស៊ីនណាបងតន់អត់អឺគេសិតតែអ្នកធ្វើការគេត្រូវការសម្រាកដែរបងគេហត់ណា ចាម្នាក់ម្នាក់ដឹកអីវ៉ាន់រៀបអីវ៉ាន់តែភ្ញៀវតម្លាក់អីវ៉ាន់ហ្មងទៅដល់ម៉ោងនេះនៅរៀបចំអីវ៉ាន់ខេតទៀតអាណាអង្គុយទៅតបឆាតដាក់អញដាក់ទៅវិញខ្លះហើយទប់លែងជាប់ដែរបងណាចាបងចឹងខ្ញុំប្រាប់តម្លៃម្ដងទៀតសម្រាប់តាពាំងបាយជូរលក់ជូនបងនៅក្នុងតម្លៃត្រឹមតែមួយកេះ45000ចាដែលទិញអីវ៉ាន់អ្នកមានអ្នកមានដែលទិញអីវ៉ាន់ហាងគេធំធំអញ្ចឹងដែរអត់សួរត្រង់មើលសួរសួរត្រង់អញ្ចឹងអត់ហើយគាត់តែសកត់កតែខ្ញុំនឹងអ្នកលក់តូចតាចកាប៉ិកកប៉ុកនឹងទេចាអញ្ជើញបងអញ្ជើញបងដាក់លេខដាក់តាំងបងចាអឺមាសថ្ងៃហ្នឹង288អូនម៉ួយខ្ញុំបើម៉ួយគេ292ចាម៉ួយម៉ួយគេ28 292 292ហ្នឹងមាសគីឡូណាមាសដុំណាមាសដុំ292អូនមាសគ្រឿងមាសមាសចាយហ្នឹង288ចាសួរសួរសួរនឹងដឹងអូនសួរនឹងដឹងងៀតកងៀតក្បីមានបងមាន1គីឡូថ្លៃ45000ណាបងណា1គីឡូ45000ចេបងមកតែគាត់ទិញអីវ៉ាន់ខ្ញុំសុំលេខសុំមីតាំងសុំចំនួនអីវ៉ាន់ចេអាមិនមែនអត់ដោះស្រាយបញ្ហាចឹងប្រាប់អាហារតែជនតែចូលមើលណាថ្ងៃក៏ញ៉ាញ់មកថ្ងៃគេគ្រាន់តែសួរបងក្នុង live ខ្ញុំលក់អីវ៉ាន់ក្នុង live ខ្ញុំនិយាយជាមួយភ្ញៀវរឿងតម្លៃអីវ៉ាន់គុណភាពអីវ៉ាន់បងត្រូវការដំណោះស្រាយបងត្រូវការសំណងបងត្រូវការជំងឺចិត្ត chat ចូល page chat ចូល page បងចាគេនឹងដោះស្រាយជូនបងណាចឹងជំរាបជូនទៅហើយមិនមែនគេរត់គិតក្រោតកិច្ចបញ្ហាតាណាទេថ្ងៃនេះខួបจะពាក់លុយគេ3ឆ្នាំចាហើយអត់ដូចណា promotion ពាំងតែជូថោកអត់កុំឲ្យចេះសែននិយាយរឿងមីអូនិយាយរឿងចង់មកកពុលមកហ่ะក្តុកក្តួលអត់មានលុយតាញ់ចាអត់លក់ទេបងមិនលក់ទេអូត្រូវបងតែនិយាយត្រូវលក់អស់ហើយចេប្រម៉ូឡាមកហ៊ុនម៉ាលីអីក៏ប្រម៉ូលក់អស់ដែរគ្មាននៅសល់អីមកចុងទេចេដងខ្ទិះមួយផ្លែ12000អាភីអាផាអាផាដងខ្ទិះមួយផ្លែតម្លៃ12000យាយត្រេនសាច់សតលក់ឆ្នាំក្រោយអូនឆ្នាំនេះអស់ហើយបើត្រេនសាច់សតឆ្នាំក្រោយបានលក់ណាកូនណាអរគុណច្រើនចាក៏ចន្ទទីហើយនឹងក្តោអេស្អីអូយអញអានឃើញដបរាំងអារម្មណ៍នៅដបរាំងសំតោអូយមកតោបងអើយកុំឲ្យបាបបុតអីបាយកខ្ញុំនិយាយមែនណាមិនក៏ខ្ញុំអានឃើញដបរាំងច្បាស់ម៉ែព្រះអង្គបាយក្តាំងបាយញបាយដោះកមកក៏ចាប់តម្លៃទៅជូនបង10000បាយបាក់យ៉ង18000បងចាក្រូចចាំទីញ៉ាំបងណាខ្ញុំសួរខ្ញុំសួរគេបញ្ជាក់ម្ដងទៀតសិនថាក្រូចខ្ញុំលក់ហ្នឹងក្រូចហ្នឹងគេមកដល់ផ្ទះខ្ញុំស្អែកគេក៏អីចាយ៉ាមិនចោល OK ស្អែកដល់ផ្ទះខ្ញុំអូ OK ចឹងបងស្អែកដល់ផ្ទះខ្ញុំណាខ្ញុំលក់បដ ாய் ចាខ្ញុំលក់បដ ாய் បងក្រូចពោធិ៍សាត់ប៉ាតេជៀនមានប៉ែខ្ញុំលក់ក្រូចពោធិ៍សាត់ជូនបន្តិចបងណាចាអូយបងឯងមើលមករយៈហ្នឹងអានអសអត់ដាច់ទេរណាណៃនោះទៅដករាំងឯណាណោព្រះអង្គចាបងខ្ញុំលក់ក្រូចពោធិ៍សាត់ខាងបាត់ដបងជូនបងបងទាំងគ្នាបន្តិចណាចេចាបងមានជាតិផ្អែមឆ្ងាញ់ចាអាក្បាលកាក់នេះវាដឹងតែផ្អែមខ្លាចតែអត់កាក់វាជូរអែមចាអាក្បាលកាក់នេះវាដឹងផ្អែមបងតែអត់កាក់វាជូរអែមណាមកផ្លូនជាសហបជូនបង50ផ្លែស្ដាប់គ្នាអត់តាន់ចាមកទីរ52 2ទៅយកពីណាយកទៅខ្ញុំអត់មានឲ្យទេ2ហ្នឹងមិនមែនខ្ញុំកេងទេបងចា2ហ្នឹងមិនមែនខ្ញុំកេងទៅណាប៉ុន្តែបើក្បាក់បើតាមក្បួនខ្នាតមួយតប4 10តបមួយផ្លូន10តបមួយផ្លូនមួយតបស្មើសុំទោសមួយផ្លូនស្មើនឹង40ផ្លែទេចាមកប្លូនស្មើនឹង40ផ្លែចេះសហបឲ្យ50ផ្លែចឹងបានន័យថាអាសហបមកតប5ជូនហើយ35000រៀលបងចាកុំឲ្យបោបាច់ណាបងណា35000រៀលចេះចេះមិនបាច់ទិញកន្លះប្លូនទេទិញម្នាក់មួយប្លូនហ្មងហើយស្អែកខ្ញុំមានជូនបងចំនួន15ប្លូនចាមកប្លូន35000ថ្ងៃនេះខ្វះភ្ញៀវច្រើនចឹងបងបងណាដែលគាត់ទិញក្រូចអត់ទាន់បានដាក់កំងបងធានាជូនក្រូចខ្មែរចំ100%ពីខាងខេត្តបាត់ដំបងភូមិអូសាឡៅបងចាមកប្លូនតម្លៃគិតជូនបងត្រឹមតែ35000រៀលរាប់ជូនបង50ផ្លែលេខទីតាំងចំនួនឲ្យបានបងយកដាក់ពឹបមកចាដាក់ពឹបមកបងអ្នកសួររកក្រូចខ្មែរណាទំហំក្រូចចន្លោះពី4ទៅ5ផ្លែ1គីឡូទំហំក្រូចអត់តូចជាងចា5ផ្លែ1គីឡូទេទំហំក្រូចมันអាចលោតដល់7ផ្លែ1គីឡូទេចាណាបងសមាជិក5ផ្លែអាច1គីឡូមួយខាំដាក់លេខបងដាក់លេខលឿនចេះព្រោះយប់មិញទិញអត់បានច្រើនគ្នាយប់មិញទិញអត់បានច្រើនគ្នាស្អែកគេថាដល់ផ្ទះខ្ញុំណាបងណាតែដឹងដល់ម៉ោងប្រហែលនេះអត់ដឹងដល់ម៉ោងប្រហែលនេះបងក្រូចខ្មែរចាក្រូចខ្មែរបងក្រូចខ្មែរអឺអរគុណច្រើនអត់ចង់យកគីវីមកលក់ណា តែភ្ញៀវសួររកច្រើនហើយមួយទៀតដែលសំខាន់មែនតើអ្នកនៅភ្នំពេញក៏ទិញអត់ដែរមានបញ្ហាច្រើនតែអ្នកទៅខេត្តមានបញ្ហាតែមានបញ្ហាដោយសារតែវាបែកបងចាព្រោះផ្លែនេះវាតុនណាផ្លែនេះវាតុនណាបងណាផ្លែនេះវាតុនចេអរគុណច្រើនបងអឺក្រូចខ្លង5ក្រូចប្រសាទមួយផ្លូនដាក់មកហើយយាយនំសិតមានមកប្រអប់5000គិតិយាចាអរគុណច្រើនមួយនៅខាងពោតតង់អរគុណណាបងណាអរគុណបងពាំងបាយជូរលក់ជូនបងនៅក្នុងតម្លៃធម្មតាមួយកែ45000មកកែ45000ក៏អឺពាំងបាយជូរឆ្ងាញ់អស់សអើយងាញ់ញាក់សាច់ចាពាំងបាយជូរល្អអស់ទាស់បងអូនណា Amazing បង Amazing បងសម្លាញ់ចិត្តចាចឹងពីណាគាត់យកយកឲ្យហើយចេណពីណាយកយកឲ្យហើយចេមកកែថ្លៃ45000រៀលទេដងទី1ជីមកយកមកយាយមកយកមកមកយកមកឯងចាមកយកមកណាដងទីមួយផ្លែ12000ណែទិញយកទៅហូបទិញយកទៅញ៉ាំទិញយកទៅស៊ីអីស្រាចិត្តចារឿងរបស់បងឯងភ្ញៀវដែលគាត់ទិញអីវ៉ាន់ខ្ញុំដាក់លេខដាក់តាំងដាក់ចំនួនអីវ៉ាន់ភ្ញៀវដែលគាត់ទិញអីវ៉ាន់ខ្ញុំដាក់លេខទូរស័ព្ទអឺអានេះអត់ខូចចង់អញតែមូលរបស់គេស្លឹកគេសោះហ្នឹងណាហើយអាសូរតែគេខូចចាតែមូលរបស់គេស្លឹកគេសោះណោះចាបងដងមួយផ្លែតម្លៃគិតជូនបងត្រឹមតែពី12000រៀលបងតាពាំងបាយជូរលក់ជូនបងនៅក្នុងតម្លៃត្រឹមតែមួយកេះ45000ចា45000តាពាំងធានាឲ្យ amazing amazing យាយអរគុណច្រើនស្រីនាងមួយផ្លូន50ផ្លែអូនណាមួយផ្លូន50ផ្លែទិញយកទៅហូបទិញយកក្រៀបទឹកទិញយកធ្វើអីធ្វើរឿងបងបងទិញឲ្យខ្ញុំឲ្យលុយខ្ញុំហើយណាចាក្រូចខ្មែរសម្រាប់ខែភ្លៀងក្រូចអត់សូវជាឆ្ងាញ់ខ្លាំងដូចខែប្រាំងទេដងខ្ទិះមួយផ្លែ12000យាយដងខ្ទិះមួយផ្លែតម្លៃ12000រៀលណាមួយណាចាអរគុណបងអរគុណទុកចិត្តអ្នកលក់ណាស់ព្រោះគាត់ថាមកចឹងហើយអរគុណច្រើនបងអរគុណដែលស្គាល់ពីអត្តចរិតនៃការលក់របស់ខ្ញុំច្បាស់បងចាខ្ញុំតមត់តមយខ្ញុំកម្រោះកម្រើយចាខ្ញុំស្ដីអាក្រក់បន្តិចប៉ុន្តែអឺកុំភ័យរឿងបញ្ហាល្មមល្មមអីខ្ញុំមិនអោយនឹងក្រុមហ៊ុនដឹកជញ្ជូនសងខ្ញុំវិញហងខ្ញុំអ្នកសងគាត់ទេតែសូមកុំឲ្យជ្រក់ជ្រេញខ្ញុំក្នុងឡាយបងវាខូចអារម្មណ៍យើងលក់អត់កើតចាខូចអារម្មណ៍យើងលក់អត់កើតបងខ្ញុំវាវិលវល់ប្រោយណាចាឯងកុំជួឲ្យសួរឲ្យសួរឯងទៀតអញ្ចឹងសងអត់ចាអាណាលែងមានអារម្មណ៍លក់បាត់អាណាក៏ដោយណាចាអញ្ជើញបងអញ្ជើញបងយកក្រូចមកប្លន់ទៅពាំងមកកែដងខ្ទិះមួយទៅយកនៅផ្ទះបងតិចបងកុំអាមកយកឥឡូវដងក្រូចស្អែកបានមកតែបើមកយកក្រៅពីក្រូចមកបានចាក្រូចយកស្អែក OK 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 cherry មានតើ55000ចាស្អែកមានគ្រឿងសមុទ្រអត់អត់មានទេបង3ថ្ងៃនេះព្យុះសាហាវខកៅខ្ញុំមិននិយាយប្រអាប់គេទេណាចាខ្ញុំអត់មានគ្រឿងសមុទ្រពីខាងកោះកុងយកមកលក់ទេមូលហេតុព្យុះខ្លាំងណាស់បងចេញទូកអត់រួចទេចាហើយអ្នកតលេងតំបន់ហ្នឹងដឹងណាអត់សូវសម្បូររបស់ញ៉ាំទេសំបីតែខ្ញុំដាក់ plan តលេងនេះក៏ឥឡូវហ្នឹងដកឃ្លានតិចសិនចាព្យុះរាល់ថ្ងៃបងព្យុះរាល់ថ្ងៃអាណាមានគ្រឿងសមុទ្រអីយើងស្អីញ៉ាំតែដែងហ្នឹងឆ្ងាញ់ឆ្ងាញ់ណាស់ណាចាលក់ជូននៅក្នុងតម្លៃមួយឈុត8000គេប្រកបឲ្យយើងលក់មួយឈុត10000លក់មួយឈុត10000អីបើម្ចាស់ក្រុមហ៊ុនគេប្រកាសតែ8000 8000ហើយឲ្យខ្ញុំលក់10000មិនកើតចា8000បងអូនដល់គ្នាបងឯងដាក់ស្វាយបងឯងដាក់សាឡាត់ហើយបងឯងដាក់អានឹងពីលើដាក់សណ្ដែកដីពីលើជ្រោចទឹកត្រីពីលើមកញ៉ាំទៅល្មមឆ្ងាញ់ហើយចាកុំចង់លោបទឹកត្រីទេព្រោះលោបទឹកត្រីប្រៃចេះណាខ្ញុំញ៉ាំអត់អស់ហើយបងទឹកត្រីខ្ញុំទឹកត្រីហ្នឹងញ៉ាំអត់អស់ទេអ្នកខ្លះលោបជេលោបទីហោថាអឺមកពីរៀនហត់ចង់ងាប់បើកឆ្នាំងមកម៉ែទុកបាយឲ្យម្ដុំងងក់ខឹងកពលមកចាគឺខ្ញុំនឹងឯងណាតែម្ដុំនឹងស៊ីអត់អស់ទេជេដល់ពេលស៊ីស៊ីអត់អស់ទេអាពេលយើងឃ្លានណាឃើញបន្តិចគេតែដល់ពេលយើងហូបហូបអត់អស់ទេជេហ្នឹងដូចទឹកត្រីនឹងដូចគ្នាមកល្មមមកមួយឈុត8000ខ្ញុំសាក30ឈុតចឹងបងប្អូនណាដែលគាត់ចង់ប៉ែតតីដាក់ការកំងចាចាមួយឈុតតម្លៃ8000មួយឈុតតម្លៃ8000បងអូនទុកឲ្យខ្ញុំឲ្យខ្ញុំទៅយកជេស្អែកមកយកមកបើឆ្ងាញ់អូនឆ្ងាញ់ចាឆ្ងាញ់ណាស់ប៉ុណ្ណាអូនឯងទិញ2ឈុតថែមស្វាយខ្លួនឯងមួយទៀតទៅយាយចាព្រោះបើខ្ញុំបើខ្ញុំញ៉ាំចង់ដាក់ស្វាយចង់ដូរចាខ្ញុំចង់ដាក់ស្វាយតែមួយស្វាយងាញ់ណាគាត់តែអត់មានទេគាត់តែអត់មានគាត់តែអត់មានប៉ះចង់ដាក់មកដែរប៉ុន្តែធ្វើមិនគេអើយចាវាផាត់ប្រេងវាសនាបណ្ដាលឲ្យបានណាចានេះអាវអីគេបែអញមិនពីមិនពីមិនពីអូអានេះអាវអានេះដូចខ្ញុំពាក់ថ្ងៃមិញចាប៉ុន្តែខ្ញុំទេគ្រប់ពណ៌បងខ្មៅសហើយនឹង highlight ចានេះស្អីចេះនេះអាវទេអូនេះអាវស្អីស្មាចានេះអីចេះអញអឺអានេះអាវយឺតងាប់អាវយឺតក៏ដាក់មកមួយឡានក្រុងងាប់បងអូបងនូហើយបងនូដាក់អាវយឺតមកមួយឡានក្រុងបងអូនចាចែកនេះពាក់ចែកនេះពាក់បងញ៉ាំត្រីដៃណាឆ្ងាញ់ណាស់តែបើថែមស្វាយទៀតកាន់តែឆ្ងាញ់បងគិតចឹងដែរប៉ិនបើបងវិញស្វាយប៉ានេះបានដែរមើលស្វាយឥឡូវជូរអញស៊ីជូរអត់កើតទេមើលចាស៊ីជូរអត់កើតណាបើពីមុនអត់អីទេពីមុនហូបជូរបានណាឥឡូវហូបជូរអត់កើតទេអ្នកអើយតាពាំងខៀវ45000អីនេះពាំងខៀវ45000អ្នកមកណាចាមកឯងមកចូលមករួចឆៃទិញម្នាក់មួយកេះទៅមួយកេះ3គីឡូយាយមួយកេះ3គីឡូណាមួយណាចាមួយកេះ3គីឡូព្រីមៀកេះលឿងស្អែកចូលដែរចាព្រីមៀកេះលឿងស្អែកចូលដែរតម្លៃក៏ថ្លៃគួរសមចាចឹងណាគេបាញ់លុយអញ3000 អូអូអូបាញ់លុយ3000ព្រះអង្គក្រោយពោះសัตว์មកប្លន់តម្លៃ35000ក្រោយពោះសัตว์មកប្លន់តម្លៃ35000បងបងខ្ញុំមានលម៉ើដែរណាលម៉ើ1គីឡូតម្លៃ21000ងាប់ហើយលម៉ើថោកដូចផលិតអញឈប់លក់ឈប់អីហើយលម៉ើលម៉ាំងហ្នឹងចា21000អត់មានអ្នកហូបអត់មានអ្នកឈីទៀតណាញូសាឡែនបង18000ញូសាឡែនបង18000លក់20000ឡូវអញលក់20000វិញឡូវហើយញូសាឡែនបងញូសាឡែនចាប៉ាតេតិចប៉ាតេចំហុយ15000ប៉ាតេជៀនម្ដុំ8000ពីរដុំ15000ផាត់សាច់គោ25000រៀលបងប្អូនអរអ្នកដែលគាត់អញ្ជើញណែមណែណែមចូលហើយណាយាយណែមឆ្ងាញ់សាហាវខូខើណាណែមរបស់ខ្មែរយើងពីខាងខេត្តបាត់ដំបងញ៉ាំឆ្ងាញ់ជាងណែមថៃដាច់ហ្មងចាណែមនេះហូបឆ្អិនណាបងអូនកុំយកទៅហូបឆៅណាចាពីណាគេយកណែមខ្ញុំទៅហូបឆៅខ្ញុំលែងរាប់អានហ្មងខ្ញុំលែងនិយាយរហ្មងណាបងចាខ្ញុំរាប់បានតែមនុស្សឯងអាខ្ញុំអត់រាប់ទេបើយកឯងណែមនឹងគេហូបឆ្អិនកុំយកទៅហូបឆៅឯងចាទៅទៀតបងមកដែលគាត់ចង់ភាសាមួយផាត់សាច់គោ1គីឡូថ្លៃគឺចំអន់ត្រឹមតែ25000រៀលផាត់សាច់គោស្វិតល្អឆ្ងាញ់ល្អគុណភាពអីវ៉ាន់ល្អទេដាក់ទៅខេត្តច្រើនហ្នឹងឯនេះភ្ញៀវម៉ួយចាស់យកទៅខេត្តច្រើនណាចាបងដងមិនចេះស្រស់លក់ជូនបងនៅក្នុងតម្លៃត្រឹមតែមួយផ្លែ12000ទិញដែរនងចាបើទិញដាក់លេខមកឆាប់អស់ចាបើទិញដាក់លេខមកឆាប់អស់ចេចេនំគុកគីចូលស្អែកគ្រប់រសជាតិ1គីឡូតម្លៃ25000រៀលជូនបងដដែលអត់មានផ្លាស់ប្ដូរទេ Cherry 55000បង Cherry 55000ចាបងបងអើយសម្រាប់អតិជនដែលគាត់ចង់ញ៉ាំញោមត្រីដែងបងណាឬក៏គេហៅញោមថៃញោមថៃមកញោមខ្មែរខ្លះតាចាញោមនឹងធ្វើនៅស្រុកខ្មែរបងអរគាត់ថារហូតដើមមកប្រទេសថៃមែនហើយតិចតិចហ្នឹងអូវ៉ាវនេះនេះមួយមានចបាយអមកមកណែមនឹងមកឈុន8000ងក់ងងកងកាទៀចិនមានអូន1គីឡូ30000មកកេះតម្លៃ80000ចាអរគុណច្រើនញ៉ាំហ្នឹងបន្លែទឹកត្រីត្រីណែងដាក់មកដាក់ថែមស្វាយគេឲ្យស្វាយបងមកតិចដែរមើលមកអស់ទេដែរមើល ម៉ានអាហ្នឹង 8000ឆ្ងាញ់ណាស់អរគុណញ៉ាំអ្នកបកគោបងអញទៅចិត្តម្ទេសតែគេឲ្យតម្ទេសត្រេនបកសាញ់ឆ្នាំក្រោយបានមានបងអរគុណចាអ្នកដូចម៉េចបងចាអ្នកអូយអ្នកឆ្ងាញ់បាយក្តាំងមានអីគេបាយក្តាំងមានហើយបាយដោះគោ9ពងអស់10000បាយបាក់យ៉ង18000ផាត់សាច់គោ25000ចាអត់ទៅប្រទេសវិញខូចចោលជឿក៏ខូចម៉េះដូរមកពេញមកប្រពន្ធគាត់ជឿងាប់ហើយអត់ដូចប្តីខ្ញុំប្តីខ្ញុំកុយល្អូហ្មងបងប្រពន្ធគេស្អាតស្អាតឈឺតែបន្តិចងាប់ឈឺតែបន្តិចងាប់ពុនឯងអត់ស្អាតលេបតប៉ារ៉ាជីឈឺឈឺឲ្យផ្ទឹកផ្ទឹកលេបតប៉ារ៉ាជីសាំយ៉ាណែសាច់ជ្រូក1គីឡូល្មម1គីឡូដងខ្ទី2អរគុណច្រើនបងចាអរគុណបងហ៎ក្រោយមកប្លន់តម្លៃ35000ក្រោយមកប្លន់35000រៀលបងសម្លាញ់ចិត្តយ៉ាដឹងរបល់យកទេមួយញ៉ៃមួយញ៉ៃគេបែបបន់ឲ្យយើងចិត្តរយហើយឆ្ងាញ់ទៀតអាពេលយើងលែងរឹងធ្គាមហូបកើតណាឆ្ងាញ់ណែ1គីឡូ25000បងណែណាហូបឆ្អិនណានេះអាំងវាមកអាំងវាមកបងអាំងវាមកហើយហូបយ៉ាហូបយ៉ាឆ្ងាញ់ហៅមកកែ3គីឡូបងមកកែ3គីឡូអមមើលបាំងចា Cherry 55000អូនអើយនេះនេះពាំងអូនពាំងមកឃើញនៅក្រៅស្រស់ញឹមមកឯក្នុងកាមេរ៉ាដូចឈួតចាក្នុងកាមេរ៉ានឹងដូចឈួតអូនមកកែតម្លៃ45000រៀលតែប៉ុណ្ណោះបើចាលម៉ា1គីឡូ21000គីវី1គីឡូតម្លៃ25000បងចាពីណាយកអ្វីទៀតពីណាយកអ្វីទៀតដាក់ការកំងចោះតាពាំងមកកេះតម្លៃក៏ជំង45000រៀលបងទៅមើលតាពាំងមួយចេះស្រស់បន្តិចកុំឲ្យថា ផ្អែសមាន3ចកោមាន4ចកោនឹងខុសគ្នារបៀបម៉េចអូយកន្លះផ្ទះបាត់ទៀតហើយបងអើយចុះពីណាគេចង់បាន3ដាក់3ពីណាចង់បាន4ដាក់4ណាណាបងណាចានំប៉័ងចម្រោះមានអូន1គីឡូថ្លៃ18000ហើយចូលតាមណាអញបាទចេះ4នឹងអស់បងមានមាន3ខ្លះណាអា3ចកោផ្លែវារៀងធំជាងអាហ្នឹងណាបងណាចាងាប់ចិត្តទើអញបងមកលើកមើលឲ្យមើលមួយ4អស់ហ่าចឹងពីណាគេអឺអា3ហ្នឹងកុំអាចចាញ់ចាញ់អា4អស់សិនណាយ៉ាងចាញ់អា4អស់សិនណាបងមកកែ4ចកោនេះចាណាមកកែ4ចកោនំប៉័ងចម្រោះមកចានំចម្រោះ1គីឡូតម្លៃគិតជូនបងត្រឹមតែ18000រៀលបងតាពាំងបាយជូរក្រៀម1គីឡូ10000បងតាពាំងបាយជូរក្រៀម1គីឡូ10000 Cherry 1គីឡូស្ពានប្រែកជ្រៃបងសុំទឹកត្រជាក់មួយកែវផឹកតែច្រើនតិចមកហូបអីហើយអត់មានទឹកផឹកបងអូនអើយចូលសាតុកណាចូលសតុកបងបងណាដែលគាត់ប៉ែតតីស្នេហាអីណាចូលក្របធំបាន10គ្រាប់បងមកជើងមុនអីគ្រាន់តែបាន5 10អីបានអីចាជើងនេះបានតែ10គ្រាប់ទេបង10គ្រាប់នេះមួយនៅខាងសឡាយកអស់មួយគ្រាប់ហើយបងបងខ្ញុំនៅសល់អាគ្រាប់តម្លៃ20ដុល្លារមួយគ្រាប់បងបងណាដែលគាត់ប៉ែតតីអីអាចកំងបានណាបងណាចាបតងមួយគ្រាប់20ដុល្លារខ្នាតធំហ្នឹងណាចានៅមួយគ្រាប់បងបងណាដែលគាត់ចង់បានដាក់ order អត់ទេជនដែលគាត់អញ្ចឹងគីវី1គីឡូថ្លៃគិតចំ25000រៀលចាអញ្ចឹងតពាំងបាយជូរពាំងបាយជូរមួយកេះថ្លៃ45000រៀលតែប៉ុណ្ណោះបងពាំងបាយជូរមួយកេះ45000 45000ចេលម៉ើ1គីឡូថ្លៃ21000លម៉ើថ្លៃ21000បងចាបងតពាំងបាយជូរនេះផ្អែម90%ក្រអូបស្រួយល្អសាច់រឹងល្អអត់មានគ្រាប់ទេចាហើយបែកយូរកំឡោះបាត់ហើយកន្លះបាត់ហើយមកភ្នែកលោកអូលោកនេះក៏ល្អម៉េះដល់កោហ่ะ យកអី ដងដងហ្នឹងទុកអត់ទុកមិនទិញទុកអូទិញញ៉ាំមិនទិញទុកអី5ថ្ងៃ6ថ្ងៃអីចាំញ៉ាំ ដងហ្នឹងទិញតិចតិចទៅញ៉ាំបានហើយទិញទៅពីរបីផ្លែទៅញ៉ាំអស់ចាំទិញទៀតទៅព្រោះតែទុកយូរទៅវាវាអស់ខ្ទិះ អូយមួយតាមមួយ ប៉ាតេចំហុយ15000ប៉ាតេតាជា15000បងតាពាំងមួយកេះភពថ្មីផ្លូវជាតិលេខ3កម្រងមួយអូខេអរគុណច្រើនបងបងក្រូចពោធិ៍សាត់ណា មួយដល់គោអី មកផ្លូនតម្លៃគឺชั่วโมង35000រៀលញ៉ាំមួយដោះគោដងដោយបងប្រុសអីអញ្ចឹងអីញ៉ាំបានញ៉ាំបានអ្នកអ្នកដែលគាត់អត់ចង់ឡើងគីឡូណាតอมជាតិស្ករឡើងជាតិស្ករអីហ្នឹងភាសាបានទឹកដោះដូងបងនំមានអូននំមាននំមាននំកូគីមាននំមាននំតារ៉េនចាមានជាមួយនឹងអឺនំចម្រោះចា គោគីវី1គីឡូមែន គីវី25000គេសួរតម្លៃគីវី គីឡូយក1គីឡូ តែសក់ផ្អែមមានបងសក់ផ្អែមមួយផ្លែ15000ចាសក់ផ្អែមមួយផ្លែ15000បងម្លាញ់ចិត្តគូគី1គីឡូថ្លៃ25000អូនគូគី1គីឡូថ្លៃ25000គូគីស្អែកចូលគ្រប់រសជាតិអូនណាអញ្ចឹងបងលាយគ្នាចម្រោះឲ្យអូនប្រយចានៅខេត្តសេវាចាប់ពី10000ទៅបងអីវ៉ាន់មួយកេះសេវា10000អីវ៉ាន់2កេះសេវា15000អីវ៉ាន់3កេះសេវា20000អតិជនដែលគាត់អញ្ជើញមកតាពាំងបាយជូរយកមកកេះអស់សេវា10000យកពីរកេះអស់សេវា15000អញ្ចឹងយើងប្រាប់គ្នាហើយពុទ្ធសាសនាតែក្រុមហ៊ុនដឹកជញ្ជូនក៏គេយកពីខ្ញុំអញ្ចឹងដែរតាពាំងជប៉ុនមកកេះ cherry កន្លះគីឡូបាយក្តាំងមួយថងមកយកឥឡូវមកយកបានបងមកយកបានសុំមើលនំចម្រោះទិញបានទេបើសិនអត់មើលបងចូលអត់រួចទេផ្ទះមិញហ្នឹងអូនចាព្រោះតាពាំងបាយជូរកាត់មុខនំនឹងបាត់ហើយអាវ៉ាន់ដែលអូនអូនអស់នេះដែលគាត់ទិញណាអត់មើលបានអត់ព្រោះបងលើករាល់ថ្ងៃតាពាំងនឹងឆ្ងាញ់អត់សាកសិនណាបងបងឯងខាញ់ម៉ួយខ្ញុំរាប់ឆ្នាំមកហើយតែចាសាកសិនណាបងតាពាំងជប៉ុនណាបងណាសាញ់ម៉ាស្កេតឃើញលក់ថោកជាងគេឃើញលក់ធូរជាងគេមិនប្រកាសថាអាវ៉ាន់ខ្ញុំអន់ជាងគេទេបងចាយើងនិយាយឡៃនេះយក credit តែម្ដងណាអរគុណច្រើនអូនចាអរគុណច្រើននំកូគី1គីឡូ25000រៀលនំចម្រោះ1គីឡូតម្លៃគិតជូនអូនចាអឺ18000រៀលដឹងតែនំចម្រោះឲ្យសុំមើលទៀតនំវាមានច្រើនមុខវាមានច្រើនបែបអដែរហ្នឹងអូនឯងមើលទៅក៏មិនដឹងថានំហ្នឹងមួយម៉ូតអីដែរទេចារសជាតិឆ្ងាញ់ណាស់ប៉ុណ្ណារសជាតិឆ្ងាញ់អតិជនណាដែលគាត់ចង់ប្រសាដាក់ការកំងបានជាប់លេខជាប់ទីតាំងជាប់ចំនួនអវ៉ាន់មកសម្រាប់ចិត្តតែគ្នាចារាល់ការកំងរបស់អតិជនបើនៅភ្នំពេញតម្លាក់លេខបើនៅខេត្តជួយឆាតចុះពេកណានៅខេត្តជួយឆាតចុះពេកបងអាវយឺតចុះអាវសអាវអីចុះអូនេះអាវសចាអូខេចាអត់វិញចឹងណាបងឲ្យវិញចឹងណាវាចេះឆ្ងល់ដែរកូនខ្ចីមានពេលណាទិញអាវបាច់ទិញទិញអីណាគេដឹកឲ្យដល់ផ្ទះហីពាក់អីឡើងចាស់បានគេយកលុយស្រួលយ៉ាងទៀតណាមកបើសុំមើលតរ៉េនតិចតរ៉េនឆ្នាំក្រោយអូនឆ្នាំនេះអស់តរ៉េនហើយផ្ទះបងអូនតរ៉េនឆ្នាំក្រោយណាអូនណាចា អនំតរ៉េនអានំតរ៉េនអើយអញអញអឺនៅនេះក៏ហឹងតែជាអាមកម៉ោងណាគេរៀបអវ៉ាន់ឲ្យគ្រប់មុខម្ដងស្រួលលក់ក្បែរដៃថ្ងៃនេះបងបងឲ្យអវ៉ាន់គេរៀបទៅខេត្តវាជុលចុយគ្នាអនំកូគីនឹងអាពៅទូចឯងទិញអវ៉ាន់បងដាក់លេខទូរស័ព្ទទីតាំងអូនឯងកំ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 ងហើយរួចហើយមិនឃើញលេខមិនឃើញទីតាំងអាអាអាទឿไปដឹកទៅវត្តភ្នំហ្មងចង់និយាយចឹងណាងាប់ហើយនំត្រេនឯងមើលអញហៅគេទិញនំត្រេនអញនៅតែប៉ុណ្្នឹងដែរអូនហេណែមិនចឹងវិញចាមើលបងឥឡូវនំនៅប៉ុណ្ណឹងនំនំនៅក្នុងផ្ទះហ្នឹងនៅប៉ុណ្ណឹងអូខេនំនៅប៉ុណ្ណាឲ្យទិញទិញឲ្យទិញអញនៅសល់នំកន្លះគីឡូដាក់ដាក់អាបងដាក់លេខមុនគេជេអញមុនគេនឹងឯងមិនជេអញក្រោយគេអីដាក់អាហ្នឹងអាហ្នឹងនំពងទាណាយប៉ែណាអូយម៉ួយអញក្មេងតូចទៀតហើយចាំមើលហើយឲ្យភ្នាល់មកអញបើម៉ួយអញក្មេងតូចអស់ណែកូនកណ្ដុរតូចគ្រប់គ្នាកុំបកែងក់ពេកនិយាយគ្នាហើយយ៉ាតែចែងងក់វិញយ៉ាចែងងវិញអញឲ្យលួងញ៉ាក្តៅក្រហាយតាហើយឥឡូវគិតមកមកអូនឯងដាក់នំមិញកន្លះគីឡូក៏1គីឡូអាពៅតូចហើយដាក់1គីឡូក៏កន្លះគីឡូស្អីបើលៃល្មិចល្មាមានកន្លះគីឡូហូបកន្លះគីឡូសិនណាអូនណាមិនដែរហើយនំកូគីខ្ញុំអ្នកដើរមកជ្រក់ឲ្យគេមិញណាខ្ញុំដឹងថានំកូគីគឺវាអស់តែស្អែកឲ្យបានខ្ញុំមកដល់បងចាននំកូគីនៅក្នុងផ្ទះខ្ញុំនៅប៉ុណ្ណឹងហ្នឹងហ្នឹងខ្ញុំអ្នកមកជ្រក់ឲ្យម៉ួយមុននឹង1គីឡូហើយពីរអ្នកម៉ែកូនគេថាចេះកូនឯងចាំយកស្អែកអត់ទេស្អែកមានគ្រប់មុខហើយរួចហើយកូនឯងយកឥឡូវបានតែពីររសជាតិហ្នឹងចាឥឡូវនេះសល់សូកូឡាប៉ុណ្ណឹងនំមួយនំប្រហែល10នំអីដែរបងលើស10អី3 6 9មកដណ្ដប់នំដែរបងនៅមួយដប់នំនៅគ្រាន់ចែកនេះស៊ីទុកសែនអឺអឺនេះទុកដាក់ឡែងជំនាញផ្ទះស្អែកកុំភ្លេចដាក់ហងវើយអញនិយាយយ៉ាភ្លេចតិចហ្នឹងខឹងទៀតងក់ទៀតចាហ្នឹងបងនំកូគីនៅប៉ុណ្ណឹងហើយនំត្រេនហ្នឹងនៅប៉ុណ្ណឹងអឺគេថាម៉ាននំ1គីឡូអូន8 10អី2 4 6 8 10នៅ11នំจะពាក់6 7នំសិនចាំមើលចាំមើលសិនណាអូនណាចាអញឃើញនៅលើនេះមកកេះទៀតកុំមកធ្វើបោកអញអញឃើញច្បាស់ណាស់មនុស្សអញភ្នែកលវាចាអញឃើញច្បាស់តានំនៅអូនដាក់1គីឡូបានព្រោះក្នុងនេះនំនៅមកកេះ2គីឡូអញ្ចឹងយើងនៅសល់2គីឡូកន្លះចាយើងនៅ2គីឡូកន្លះបេះដូងណាដែលគាត់ចង់ញ៉ាំនំនៅ2គីឡូកន្លះអ่ะនៅ1គីឡូកន្លះទៀតណាបងណានៅ1គីឡូកន្លះទៀតនំត្រេនហ្នឹងខាងលើហ្នឹងគឺពូទីងត្រេនខាងក្រោមជាប្រភេទនំប៉ងទាបងខាងក្រោមជាប្រភេទនំប៉ងទាខ្ញុំប្រាប់បន្តិចណានំនេះអត់ផ្អែមទេណានំនេះគឺផ្អែមស្រាលបំផុតចារសជាតិគេឆ្ងាញ់ណាប៉ុន្តែនំនឹងឡើងទុនល្មើយឡើងម៉ត់ថៃហ្មងប៉ុន្តែផ្អែមតិចបំផុតបងចាខាងលើនឹងដូចស្តៀងចំហួយណាស្តៀងចំហួយតារ៉េនអីចឹងទៅអឺដែលញ៉ាំនំខេកគេគេធ្វើរសជាតិស្តៀងអញ្ចឹងណាចាតែអាខាងក្រោមហ្នឹងគឺនំពងទាបងខាងក្រោមហ្នឹងគឺនំពងទាអរគុណច្រើនបងចាំខ្ញុំហែកឲ្យមើលមួយបញ្ចូលអញ្ចឹងណាណាសល់ឡាឡូអងនោះនៅឡាឡូអាកទឿហែកហែកបន្តិចមកអាកទឿវាថាវាអ្នកភ្លក់បងនេះញ៉ាំខ្ញុំឲ្យគេមើលឲ្យមកមើលសិនណាខាងក្រោមគឺនំពងទាតុនល្មើយអត់ឯងហែកជាពីរមើលដៃឯងបងសង្សារចាស់ពួកម៉ាក់បងឯងឆាតមកនេះនំនឹងចឹងកូគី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 ឥឡូវនៅប៉ុណ្ណឹងអាទឿទឿទៅហែកកូគីឲ្យគេមើលតិចហានំកូគីខ្វះគេទៀតបងកូគីអានេះរសជាតិសូកូឡាណាបងណាយកយកឲ្យគេមើលសិនហើយឯងហូបទៅអញអញຕົកងាត់ស៊ីអាញោមថៃបងអូនអស់នេះគេមិនមែនឃើញគ្រាន់តែតំណងទេណាឆ្ងាញ់ណានំហ្នឹងគឺឆ្ងាញ់សាហាវហ្មងចាហើយគ្រាន់តែឃើញរូបរាងហ្នឹងគឺចង់ហូបតែម្ដងបងស្អែកបើមានចូលស្តុកទៀតស្អែកលាយចម្រោះឲ្យដូចជា3 4 5មុខណាកូគីហ្នឹងណាអូយចាហូបមានកម្លាំងមែនតាដល់ពេលរបស់ឆ្ងាញ់ឆ្ងាញ់អញ្ចឹងណាស៊ីទៅមិនទុកអញពាក់កណ្ដាលណាចេះស៊ីទៅនំពងទានោះអញចេះតែយកមកលក់ខ្ញុំរាល់ថ្ងៃបើថាភ្ញៀវឲ្យភ្លក់នំពងទាអីវ៉ាន់ចាតាំងប្រដាប់ទៅអឺមីអូនណាមិញសួរនំចម្រោះនេះនំចម្រោះនេះនៅនៅប៉ុណ្ណឹងនៅប៉ុណ្ណឹងណាស្អីណានៅប៉ុណ្ណឹង1គីឡូថ្លៃ18000អូននេះមួយថង់1គីឡូទៅអានេះមួយថង់1គីឡូចានឹងនំចម្រោះនៅប៉ុណ្ណឹងអាស្អីអើយដងខ្ទិះមួយផ្លែ12000យាយដងខ្ទិះមួយផ្លែថ្លៃ12000ណាយាយណា ចាពាំងមកជូរក្រៀមខ្ញុំនៅសល់40គីឡូខ្ញុំនៅ40គីឡូបងអូនបងក្រក់ស្វាយអន្ទី1គីឡូតម្លៃគិតចំម៉25000យកប៉ាតេចំហុយ1គីឡូផាត់សាច់គោ1គីឡូពាំងមកជូរក្រៀម1គីឡូបងចាំដាក់លេខដាក់ទីតាំងបងនៅភ្នំពេញបងនៅខេត្តជួយឆាតទៅពេកបាច់កិច្ចទេអត់មានស្ដីឲ្យឯងទេប៉ាប់ថ្ងៃហ្នឹងវាដើរសកិច្ចយើងណាដើរសកិច្ចយើងអាកូនពៅខួបឯងដែរខួបឯងអត់ខួបអាវះសិនណាទៅចាំស្អែកខ្ញុំខួបឯងអូយណែចំណែនគ្នាណាស់មកបងបងចឹងមើលហើយណាអត់មានមកធ្វើរកសុំមើលអីទៀតទេណាខ្ជិលទៅគេធ្វើការបងកណ្ដាលទៅគេបិទអាស្កុតនោះខ្ញុំថ្លង់ហឹងត្រចៀកខ្ញុំអឺស្អីនេះបងអើយមនីរៈហ្នឹងឆានដល់បងឯងទៀតហើយស្វាយអន្ទាក់លក់កន្លះគីឡូទេបងលក់ម្ដង1គីឡូអញ្ចឹងបងបងអូនអូនណាដែលគាត់អញ្ជើញជាមួយនឹងអីក្រូចពោធិ៍សាត់ហ្នឹងណាមកខ្លួនតម្លៃគាត់ជុំបងត្រឹមតែ35000រៀលបងញោមថៃហ្នឹងមកមួយឈុតតម្លៃ8000ហ្នឹងហើយហូបដែរចាអរគុណបងអូខេស្ពានប្រៃជ្រៃឃើញខ្ញុំមួយសម្លាញ់អរគុណច្រើនបងមួយអូអស័យអរគុណច្រើនលះអរគុណអូនចាតែពាំងមកជុំមួយកេះតម្លៃ45000រៀលក្នុងមួយកេះមាន3គីឡូបងប្រហាក់ប្រហែលនឹង3គីឡូអាចថាលើស3គីឡូបន្តិចតួចអាចក្រោម3គីឡូបន្តិចតួចណាបងអត់មានទៅដល់សុក្រិតតែខ្ញុំត្រូវការត3គីឡូគ្រប់បងឯងលួចស៊ីរបស់ខ្ញុំតាមផ្លូវអីអត់មានទេបងចាមួយកេះទៅ4ចកោមួយកេះទៅ4ចកោអញ្ចឹងទាំងអស់បដ ாய் ទៅឡៃ38000ឡៃ38000បងឡៃ38000ចាអតិជនដែលគាត់យកណាសាច់ជ្រូកភ្ញៀវដែលគាត់ចូលចិត្តញ៉ាំណាឬក៏ញ៉ាំទៅឆ្ងាញ់អីត្រូវការទិញទៀត1គីឡូ25000បងអញ្ជើញកន្លះគីឡូសុំ15000រៀលដងខ្ទិះយប់នេះខ្ញុំលក់ជូនបងនៅក្នុងតម្លៃមួយផ្លែ12000មួយផ្លែ12000បង Cherry 1គីឡូតម្លៃគិតជុំ55000ខំអត់ដឹងអីឃើញឃើញអូនឃើញខំអត់ដឹងអីណាថ្មិញហ្នឹងអារម្មណ៍ថាខំអីក៏ដឹងដែរអឺអឺញ៉ាំជក់មាត់ងំអត់ធុញវាវាអត់ណាយព្រោះដោយសារវាមានស្វាយនៅក្នុងហ្នឹងហូបអត់ចេះត្រឡប់ណាគេចេះនឹកឃើញបើសិនថាខ្មែរយើងអ្នកនឹកឃើញញោមខ្មែរបាត់ហើយណាមិនគឺញោមថៃទេញោមថៃដៃហ្នឹងមកឈុតតម្លៃក៏ជុំមក8000ណាបងណាបងដាក់ញោមថៃញោមថៃយើងក៏បានណាហឹមគូគីនៅនេះនៅសមកេះមែនតើខ្ញុំឃើញដាក់បានតែមួយរសជាតិទេអញ្ចឹងវាអស់ហើយដល់ធ្វើមកទេអាអឺអត់អីទេបងអរគុណច្រើនបងអរគុណច្រើនអត់យកយកប៉ែចាំថ្ងៃមុនអត់ឃើញមកអរគុណបងអូយប្រៃឆ្ពឺអរគុណច្រើនណាស់បងណាយកទៅញ៉ាំទៅឆ្ងាញ់ចាដងមួយផ្លែតម្លៃតែ12000បងដងមួយផ្លែតែ12000លាចែពឹងមួយសិនមកអូនជួយសុំទឹកត្រជាក់មួយកែវពេញបើមិនបើកាត់អាកតុយដប1លីត្រកន្លះហ្នឹងបែបបែបឆ្អែតមួយសាអស់សាឡាត់ទេសាឡាត់ហូបអស់ហើយនៅទឹកត្រីដល់វិញចន្ទីមានសបកក៏មានអត់សបកក៏មានដែរចន្ទីដែលខ្ញុំនិយាយ25000ហ្នឹងអត់សបកបង25000រៀលណាបងណាចាអរគុណ បងហ៎បងបងចាំហៅដល់កស្រឲ្យអូនពីរដងផងបងហា គីវី1គីឡូថ្លៃ25000បងគីវី25000ម៉ៃបំនៅហេងស្អែកអាពេលមកចាក់ចូលគ្នាលាយគ្នាអូនអឺបើអត់មានទេបងបើអត់មានទេឲ្យវាដើរហ៎ទូរស័ព្ទខ្ញុំមិននៅណា ខ្ញុំសួរចុះមិនអីវ៉ាន់វាយបងមកស្មើគ្នាមកចូលតែបាត់ដបងចូលមុនពីរថ្ងៃគេដាក់តាំងម៉ោង7ព្រឹកចុះមិនក៏មិនឃើញ ពីរតនាគិរីហ្នឹងបងឲ្យបងលែបលឡាបងឲ្យគាត់ទៅរៀបចំទៅ អឺចុះបងអាណែមពីបាត់ដបងមកពេលល្ងាចនេះមកដល់តោះរួចអឺអីវ៉ាន់ខ្ញុំមកពីរតនគិរីពីបងនេះអត់ឃើញបាយឆែកមើលតិចមើលឃើញអីវ៉ាន់វាយបងមកតាំងម៉ោង7ប៉ិនម៉ោង7មកដល់ពេញម៉ោងប៉ុន្មានរតនគិរី600គីឡូមកដល់យប់ហ្នឹងណាមកដល់យប់ហើយតំណងអញ្ចឹងណាយកណែមសាច់ជ្រូកកន្លះគីឡូផាត់សាច់គោ1គីឡូអរគុណបងអរគុណច្រើនចាខ្ញុំខ្វះគុកគីហើយគុកគីឃើញគេវាយបងមកតាំងម៉ោង7ម៉ោង7ព្រឹកណា អូគេឡើងរកស៊ីដល់ម៉ោង7នោះងាប់ហើយអញដល់មើលមកខ្លួនឯងដូចអត់សោះអត់មានប្រឹងប្រែងរកស៊ីដូចគេចឹងសោះចឹងមិនចឹងហ្នឹងណាបងអើយក្រោយពោះសាច់មកផ្លូនថ្លៃ35000រៀលតាពាំងបាយជូរមួយកេះថ្លៃ45000រៀលជូនបងក្រក់ស្វាយអន្ទី1គីឡូថ្លៃ25000បាយដោះគោមកកញ្ចប់ថ្លៃក៏ជូនបងអឺ បាយដល់កោមកចាប់10000ផាត់សាច់គោ25000បងផាត់សាច់គោ25000បងតានីជូនឆ្ងាញ់សិតតែសរសៃដប់ចាសិតតែប្រភេទសរសៃដប់បង1គីឡូឡៃ25000ឆ្ងាញ់ខ្លាំងបងឆ្ងាញ់ខ្លាំងណាចាលក់ឲ្យនេះសាកភ្លក់បងលក់ឲ្យសាកភ្លក់ដល់កាណាដល់ដល់បីដល់ទៅពេលបងឯងឆ្ងាញ់ត្រូវមាត់លើក្រោយឡើងថ្លៃ ថ្ងៃទី16ថ្ងៃហ្នឹងតាមកថ្ងៃទី16ថ្ងៃហ្នឹងអញ្ចឹងចេញមកយប់ហ្នឹងមកស្អែកបានមកដល់ណែផងមកដល់ខ្ញុំទឹកឲ្យថ្ងៃបី ហ្នឹងឯងណែមហ្នឹងគេវាយបងមកព្រឹកមិញដែរហ្នឹងបងតែពងឆ្ងល់ថាបាត់ដបងវាយពីព្រឹកមកដល់ល្ងាចដល់ទៅពេលអីវ៉ាន់ខាងរតនៈវាយពីព្រឹកដូចគ្នាតាបង យកពាំងបាយជូរជប៉ុនមកកេះក្រៀម1គីឡូផាត់សាច់គោ1គីឡូប៉ាតេជៀនគីវីបងជួយឆាតចុះពេកណាបងណាបងជួយឆាតចុះពេកអឺតម្លាក់លេខក្នុងឡានអត់មានអ្នកទេទៅទេចាអឺមិនមានគីវីដែរមិនគីវីកុំដាក់ទៅខេតអីចាមិនគីវីដាក់ទៅខេតស្អុយទេប៉ុន្តែគីវីដាក់ទៅខេតបែកណាអាណិតខ្ញុំកុំដាក់គីវីអីបងបាក់ឆ្លោះគ្នាថ្ងៃក្រោយចាមិនបាក់អន់ចិត្តមិនបាក់ដាច់ម៉ួយដោយសាររឿងគីវីហ្នឹងឥឡូវហើយចា គីវីដាក់ទៅខេតបែកបងគីវីដាក់ទៅខេតបែកអត់ស្អាតដូចនៅភ្នំពេញទេនៅភ្នំពេញគាត់ដឹកគាត់ខ្លាចខូចណាគាត់សិតពយួរគាត់សិតតែចងគាត់សិតតែកាន់ញឹងទៅឲ្យភ្ញៀវតែនៅខេតក្រុមហ៊ុនដឹកជញ្ជូនគឺអត់អញ្ចឹងទេបងចាលើកបវលនិងលើកបោះណាលើកបោះបងខូចគីវីអស់អញ្ចឹងអ្នកយល់ល្អដាក់ទៅខេតមិនដាក់គីវីទៅទេចាក្រោយមកផ្លូនតម្លៃ35000បងក្រោយមកផ្លូន30000ជួយមកកូនខ្ញុំដល់ម៉ោងរោទៀតហើយ បងបងដែលគាត់អញ្ជើញមួយ NV 1គីឡូថ្លៃ18000រៀលណាបងណា NV 1គីឡូ18000តែពាំងបាយជូរមួយកេះ45000រៀលចាតែពាំងបាយជូរមួយកេះតម្លៃ45000រៀលមួយកេះបានយើងថា3គីឡូហ្មងទៅ រតនៈចេញជើងនេះបងមួយថ្ងៃបងចេញមកយប់ហ្នឹងបងឡានយប់អញ្ចឹងទៅហើយចេញមកយប់ហ្នឹងស្អែកបានមកដល់បង បងស្អែកព្រឹកអឺបើសិនឃើញតែបានតម្លាក់ចុះមកផងណាបងណាកូនខ្ញុំរោទៅដល់ណាមកចឹងបងបងណាដែលគាត់យកទៅពាំងបាយជូរប្រាប់ឲ្យចាឆាតឲ្យអស់អរគុណច្រើនបងដាក់គីវីទៅបែកនឹងបាក់ឆ្លោះគ្នាដូចជាប៉ែមិនស្ដីឲ្យខ្ញុំរឿងអញ្ចឹងសងអត់លើហើយចាឆាតផេកអត់ព្រមឆាតទៅទេមកខមមិននៅក្នុង live គីវីដាក់ទៅខែគឺបែកឯងបងបងគិតមើលអត់មានអីការពារទាំងអស់ហើយសបកគឺស្ដើង សាច់តុនល្មើយទាំងអស់បើផ្លែចកានេះអីគ្រាន់តែសបកវាក្រាស់បន្តិចណាអឺងាប់ដាក់ដល់ធំធំហ្មងពុកមិនអស់មកបងមកណាទិញអីហ៎ចេះបើអត់ទេសម្រាប់ការឡាយបងកូនខ្ញុំយំប៉ាតេបងឯងយកប៉ាតេតិចប៉ាតេចំហុយ15000ប៉ាតេជៀនមួយដុំថ្លៃ8000ពីរដុំ15000ឈប់អីមកនឹងអង្គុយមើលអីវ៉ាន់សិនណាបងអូនអើយពាំងមកជូរអីតែ45000 45000ហ្នឹងតែចិនមានតែមាន3ពណ៌ឥឡូវនេះខ្ញុំអស់ពណ៌នៅតៃមេនៅខ្មៅមកចា អីគេ តែចិនបើស្មានអាផ្លែជើកបុកខ្ញុំក៏បងហៅនៅអត់មានសោះបាក់បាក់បាក់អី នៅប្រហែលមុខតែចិនម៉ៅស្វាយខៀវម៉ៅនៅស្វាយនៅខៀវ កើតទេយកអញទៅបែបឡាន មានបកខ្មៅបកខ្មៅ មានពណ៌ខ្មៅក៏មានពណ៌ស្វាយក៏មានអាផ្ទៃមានអាហិលហិលហ៎ ហ៎បានទេបង ហ៎ នឹងគាត់មក អេម៉ែក៏ក៏វាដោះខ្នែងស៊ីក្រួយកើតអត់ បងហើយ ដូចកើតទេកុំចេះតែបថុយរបស់ជូជូអូកុំអាហូបលោកអើយលោកអើបើប្រងស៊ីចឹងក៏ពីងរាជដាក់ទៅឆាប់ជាដាក់ទៅទៅហើយហើយកុំចូលមិនបានបាត់យំអីគេម៉ែស៊ីអាឃ្លានជូជូហើយយើងតំចេញពីពេទ្យមិនដែរម៉ែម៉ែឯងចៅម៉ែឯងមិនអង្គុយច្ដោបហ៎ខូចកុយម៉ាយម៉ែគាត់ថាអញយកទៅស្រុកផងហើយធ្វើកណិតរាក់កាផែលចឹងគិតមិនលើមកមកកូនម៉េង2ខែកន្លះណែមកកូនម៉េង2ខែកន្លះណែបើមិនឲ្យទៅស្រុកកើតទេខ្ញុំទាស់តសៃចង់ងាប់រឹងគៀមខ្ញុំបកាច់បកិនហើយណាណាកូនពៅណាកូនពៅម៉ាក់ហ្នឹងណាអូនអើយអឺមកសិនគេកើតើអាអាអាលីកូនឯងស្អែករត់ហើយស្អែកចេះរត់ហើយស្អែកទៅលេងបាល់មួយបងវាហើយអូលក់សាច់អឺលក់ដាក់អឺបតោងតិចប៉ែចាចន្ទីលក់មកចន្ទីលក់1គីឡូ25000បងចន្ទី1គីឡូ25000មកហើយមើលគ្រូត្បូងនៅក្នុងណាមើលគ្រូត្បូងពងប្រចាំងត្បូងតកែត្បូងតកែត្បូងអញពងប្រចាំងត្បូងញីលេលើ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 គឹមឡុងអើយគឹមឡុងឃើញនៅណាទឹកបានញ៉ាហងខ្លាញ់កិច្ចម៉េចអូធាក់បែកកែវអញអស់ឥឡូវហ៎មិនតាន់ចាត់ចែងចាំហួចរាល់ចាំចាត់ចែងឲ្យអឺមួយសិនមក45000អឺតែចិននោះអ៊ំតើអ៊ំវាទេអ៊ំមកកន្លែងដៃទេ អូយកទៅ យកទៅលើយកទៅលើប្រហែល យកជាប់ស្មានេះអានេះនេះ ខ្ញុំដាក់ពេលយប់មិនដែរយល់ផង នៅទៅ ថ្ងៃយកលោកឡើងក៏លើព្រឹកព្រឹកអាព្រឹកដាក់ នេះមិនតាន់រៀបចំហើយហ្នឹងអត់តាន់ដាក់លក់ទេអត់តាន់ដាក់ជាវទេចាំហើយអស់ចាំដាក់ជាវតែមានរបស់ដែលហើយហើយផ្ញើមកមុនមកអញ្ចឹងចុងម៉ោងតិចណាបងណាចុងម៉ោងតិចបងមកនេះឃើញខ្ញុំដាក់អឺផុសជាមួយនឹងតាពាំងបាយជូរមិញហ្នឹងមួយកេះតម្លៃ45000បងចាមួយកេះ45000 បងបងនេះមានឃើញខ្ញុំដាក់ផុសជាមួយនឹងបតោងខ្ញុំមាននៅក្នុងដៃប្រហែលជា10គ្រាប់ណាបងណាចា10គ្រាប់នេះមានអ្នកកក់ហើយខ្លះហើយបងអីមកជើងនេះពិសេសត្រង់ថាខ្ញុំចាអឺខ្ញុំថែមជាមួយនឹងខ្សែកប្រាក់អ៊ីតាលីណាបងណាពេលអត់ខ្មៅទេបងដូចផ្លាទីនអ៊ីតាលីអញ្ចឹងបានន័យថាវាភ្លឺអញ្ចឹងរហូតវាស្អាតអញ្ចឹងរហូតគ្រាន់តែខ្សែនេះតម្លៃថ្លៃហីបងចាគ្រាន់ខ្សែហ្នឹងតម្លៃថ្លៃអញ្ចឹងបងបងណាទាំងអស់នេះដែលគាត់ទិញទៅណាចាបងយកទៅពាក់បានបណ្ដោយមិនបាច់យកទៅស្រោបអីទៀតកុំឲ្យអស់លុយអីច្រើនចាអតិជនអស់នេះអ្នកដែលគាត់ចង់បានជាមួយនឹងបតោងខ្សែកដូចខ្ញុំពាក់បងអាច order បានណាខ្ញុំរាប់ជូនបងចំនួន10គ្រាប់បងចាអី10គ្រាប់នេះដូចជាមានអ្នកកក់ហើយមួយហើយអញ្ចឹងបងបងណាដែលគាត់ចង់បានយកកាច់បងអើយបើប្រៀបធៀបជាមួយនឹងទឹកកាច់គឺកាច់ខាងនេះចាភ្លឺស្អាតថ្លាស្អាតអាឡងល្អមែនតែនបងព្រោះដោយសារតែជាកាច់របស់ភូមិបងណាចាជាកាច់របស់ភូមិអ្នកនេះបងបងណាដែលគាត់ស្រឡាញ់បតោងដូចខ្ញុំពាក់អញ្ចឹងណាពាក់រលួយបានពាក់ដោះស្រាយបញ្ហាបានពាក់ទៅយើងចេះតែតិចជុំនៅក្នុងក្រុមគ្រួសារអត់ដែលឆ្លោះគ្នាចាអឺលុយតូចលុយធំយើងចេះដោះស្រាយបានទៅរឿយរឿយណាពាក់ឲ្យសប្បាយចិត្តពាក់ឲ្យយើងមានអំណាចនៅក្នុងខ្លួនណាបែបថាយើងនិយាយទៅគេស្ដាប់បានគេយល់គេចង់ស្ដាប់យើងនិយាយនឹងឯងយើងចរចាឆាប់ត្រូវចានិយាយជាមួយក្រុមគ្រួសារទីហោថាប្តីដែលគាត់ចេះរឹងរូសដែលរដងមកពិបាកក្នុងការស្ដាប់គ្នាខ្លាំងណាចាបងវាមានឥទ្ធិពលជួយទៅលើរឿងអញ្ចឹងណាប់ចិត្តឯរលុយបានទៀតណាបងបងណាដែលគាត់ចង់ជាវបងអាចដាក់ order ជាវបានមួយគ្រាប់ចាលើកនេះថែមខ្សែបងឲ្យខ្សែនឹងធានាពីអត់ខ្មៅទេព្រោះដោយសារជាប្រភេទចាប្រាក់អ៊ីតាលីបងដូចគ្នាជាមួយនឹងផ្លាទីនអ៊ីតាលីអញ្ចឹងគាត់ថាអាតម្លៃវាធូរជាងអញ្ចឹងណាធានាពីអត់ខ្មៅទេបងអើយមួយឈុតតាំងខ្សែតាំងបតោងគិតជូនបងតែ35ដុល្លារទេបងចាអូយខូចណាស់មួយឈុតតាំងបតោងតាំងខ្សែតែ35ដុល្លារទេបងហើយអ្នកអ្នកដែលគាត់រងចាំយូររងចាំយូរច្រើនគ្នាបងបាន10គ្រាប់មកចាបាន10គ្រាប់មកបងអូនទាំងគ្នាណោះចាអញ្ចឹងបងប្អូនណាដែលគាត់ចង់បានដាក់ការកំងលេខទីតាំងចំនួនអីវ៉ាន់បងយកចោះអឺអាច chat ចូល page បានណាបងណាអាច chat ចូល page បានបើសិនបើបងប្អូនទាំងគ្នាគាត់ចង់ order ដូចខ្ញុំពាក់ខ្ញុំពាក់របស់ខ្ញុំចូលមួយឆ្នាំកន្លះហើយបើខ្ញុំខ្ញុំពាក់មួយឆ្នាំកន្លះណាមួយរយៈនេះបងឃើញខ្ញុំលើកខ្នាតធំយកមកពាក់ញឹកញាប់ដូចខ្ញុំប្រាប់អញ្ចឹងព្រោះអើយើងលក់ដាច់ធម្មតាលុយយើងរកបានធម្មតាប៉ុន្តែយើងវាអត់សប្បាយចិត្តនៅពេលដែលពេលខ្លះយើងអត់មានអំណាចក្នុងការនិយាយណាបានន័យថាទឹកមាត់យើងវាអត់សូវប្រៃដូចមុនណាណាហើយចេះដែលលឺខ្ញុំតែងតែនិយាយថាមួយរយៈនេះខ្ញុំឆ្លោះគ្នាមួយប៉ាក្អូនញឹកចាអញ្ចឹងខ្ញុំលើកអានឹងយកមកពាក់ឲ្យឲ្យវានិយាយត្រូវគ្នាវិញណាចាកុំឲ្យថាវាទាស់តែងគ្នាហើយក្នុងក្នុងក្រុមគ្រួសារគ្មានអីទេតែតែបន្ទាស់គ្នាហើយគឺយ៉ាប់ចាចាបងអើយដាក់បតោងណាដាក់ដាក់បតោងបានអ្នកដឹកគាត់ដឹងណាបងណាអរគុណច្រើនបងដកជូនមកឯងក៏អឺខ្ញុំភ្លេចប្រាប់បាច់បារម្ភថាមិនមែនជាកាច់ខ្ញុំមាន certify ជូនបងខ្ញុំមាន certificate ជូនបងបងចាខ្ញុំមាន certificate ជូនបងណាបងណាគ្រប់គ្រាប់បងណាគ្រប់គ្រាប់ចេអឺភ្ជាប់ជាមួយនឹង certificate បងអាច scan រកកន្លែងបានណាណាប់ចិត្តណាចាយើងមានភ្ជាប់ជាមួយនឹង certificate ជូនបងដែលធានាជូនបងថាផលិតផលនេះជាកាច់សុទ្ធ100%មិនមែនជាត្បូងជ័រស្លចាក់ទេចា35ដុល្លារបង35ដុល្លារបងបងណាក៏ចង់បានក៏ដាក់ order មកចាអរគុណច្រើនយប៉ែយកទៅហេងហេងឲ្យរលុយបានឲ្យសុខសប្បាយឲ្យនិយាយទៅលើគេឈ្នះគេទាំងអស់ចាណាបងមិនចិត្តភ្ជាប់ជាមួយនឹង certificate ជូនបងគ្រប់គ្រាប់ទាំងអស់ក្នុង10គ្រាប់ហ្នឹងអញ្ចឹងកាយឆាយអស់2ហើយប៉ែចាកាយឆាយអស់2ហើយជូន8គ្រាប់ទៀតចាជូន8គ្រាប់ទៀតបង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 អ្នកនៅអំពេញតម្លាក់លេខបតាំងអ្នកនៅខេត្តបង chat ចុះ page ប្រាប់ថាយកបតោងខ្សែកខ្នាតធំមួយណាចាបងយកខ្សែកខ្នាតធំមួយចឹងប្រាប់គាត់ចឹងហើយគាត់ដឹងហើយឥឡូវហ្នឹងយើងរដងខ្ញុំអត់មានខ្សែជូនបងទេសឹងថាតាស្រោបក៏ខ្ញុំអត់ស្រោបឲ្យបងឯងដែរចំណាយពេលយូរបន្តិចបងណាឲ្យតាំងបតោងតាំងខ្សែហ្នឹងគឺប្រាក់100%ជាពេលប្រាក់អ៊ីតាលីចាជាពេលប្រាក់អ៊ីតាលីបងអញ្ចឹងកុំចោលស្ដាយយើងពាក់ទាំងអស់ទៅហើយបើសួរថាពាក់ស្អាតអត់ខ្សែអញ្ចឹងទូចញ័រញ័រអញ្ចឹងបងលើកពាក់ឲ្យបងឯងមើលបងមកចំណាយលុយទិញផ្លាទីនអ៊ីតាលីអីពាក់ឬក៏ខ្សែកផ្លាទីនអីពាក់ទៀតទេចេឡប់ចិនរបស់ខ្ញុំថ្លៃណាដល់ពេលលក់វិញថោកមែនតើបានន័យថាចង់ដូរម៉ូតដូរអីណាខ្សែទិញ688លក់បានវិញតែ400ជាងឯងចាទិញអស់600ជាងណាលក់បានវិញតែ400ជាងបងខាតច្រើនសាហាវមែនតើហ្មងខាតសាហាវដល់ពេលអញ្ចឹងគិតថាអឺមិនបាច់លក់មិនបាច់ដូរអីទៅណាទេអញអត់ដូរតែដូរក៏មិនដូរទៀតហើយអ្នកដែលគាត់ធាត់គីឡូធំអីនៅពាក់បានណាបងប្អូនណាចាធាត់គីឡូធំអីពាក់បានអត់ចិត្តហើយពាក់ទៅស្អាតទៅចេះមិនមែនគាត់មកថាអាពាក់ទៅអត់ស្អាតពាក់ទៅស្អាតទៀតណាអ្នកឃើញអត់ រួចរាល់ហ្មងបងមួយខ្សែគាត់ជូនបង35ដុល្លារកុំឲ្យថាអត់បានលើកឡាយណាបងណាកុំឲ្យថាអត់បានលើកឡាយបងមួយគ្រាប់35ដុល្លារចាអឺមិញអត់ប្រកាសថា free ដឹកទេណោះចា free ដឹកជូន free ដឹកជូនបង free ដឹកជូនអត់ចិត្តចា free សេវាជូនបងគ្រប់ខេត្តក្រុងតាំងពេញតាំងខេត្តទឹកស្អាតភ្លឺខ្លាំងមែនតើបងទឹកស្អាតភ្លឺខ្លាំងមែនតើគ្រប់គ្រាប់ចាអញ្ចឹង highlight ជូនបងតែប៉ុណ្្នឹងបន្តិចទៅណាគេដែលគាត់ត្រូវការយកទៀតដាក់ការ order ណាចាយើងទី1ចាំយូរទី2មកទៀតលើកនេះមិនបាច់ចាំបាច់បងបងយកទៅសពេអ្នកទិញក្រោយហេងអត់អស់លុយសអត់អស់លុយទិញខ្សែហ្នឹងតើអ្នកតែតែមានតែ10គ្រាប់នឹងដែរទេណាដែលដែលដែលខ្ញុំទិញខ្សែមកព្រោះដោយសារខ្ញុំសាកទិញខ្សែគេមកវាថ្លៃគួរសមដែរបងចាមួយខ្សែមក10បន្តិចហើយ10រៀលបន្តិចហើយបងអូនចាហើយប្រាក់សួរគេប្រាក់ក៏ថ្លៃម៉េះប្រាក់អូនបើកន្លែងថោកទេ សួរសួរនិយាយគ្នាដែរតាចាប្រាក់វាថ្លៃដែរបងបើថាកន្លែងថោកទេណោះអីអឺកាលពីមុនយើងគិតថាចេះខ្សែប្រាក់អ្នកសាច់ផ្អែមអីពាក់ទៅខ្មៅហ៎ប៉ុន្តែពួកប្រាក់អ៊ីតាលីនេះពាក់អត់ខ្មៅទេពាក់ភ្លឺចឹងរហូតស្អាតចឹងតែមកចាចឹង highlight ជូនបងតែប៉ុណ្្នឹងឯងអត់ចិត្តហើយបងបងណាដែលគាត់ចង់បាន order ចោះចាអ្នកដែលគាត់ចង់បាន order ទៅលេខទូរស័ព្ទទីតាំងចំនួនអីវ៉ាន់បងយកអត់ចឹងណាខ្ញុំពាក់ជាប់រហូតខ្ញុំមិនដែលដោះទេឥឡូវហ្នឹងពាក់ឲ្យវាសប្បាយចិត្តពាក់ទៅវាចេះតែសប្បាយចិត្តចឹងទៅក៏ពាក់ទៀតទៅហើយអតិពលកាច់បងដឹងហើយពាក់ជួយរកលុយបានពាក់ទៅតិចតិចុំហើយយើងពាក់កាច់ភ្លឺរហូតទៅបើពាក់ Aventurine ស្អាតចាពាក់ Aventurine ពាក់យូរទៅស្អាតហើយឆ្លក់ពណ៌តែបើកាច់យើងពាក់ទៅយើងសប្បាយចិត្តហើយវាភ្លឺណាហើយបងចាំណាខ្ញុំឲ្យបងចំណាំមួយអ្នកពាក់កាច់អ៊ូនិយាយព្រឺសបល់ចាអ្នកយកកាច់ខ្ញុំទៅប្រើនៅពេលដែលបងឃើញកាច់បងចាប់អារម្មណ៍ថាកាច់បងភ្លឺខ្លាំងកាច់បងអាឡងខ្លាំងនៅពេលដែលបងពាក់ណាបងរកលុយបានណាបងរកលុយបានណាបងចាបងរកលុយបានណាអញ្ចឹងចិញ្ចឹមកាច់ឲ្យបានល្អកាលណាបងសប្បាយចិត្តកាច់សប្បាយចិត្តហើយកាច់ភ្លឺកាច់អាឡងស្អីពេចចាំចែកទុកឲ្យចាកាច់ភ្លឺកាច់អាឡងហើយអ្នកនេះណាលុយចូលរហូតឈឹបឈឹបងៀតគោឆ្អិនឆៅឆៅ1គីឡូ45000ចាពាក់ឲ្យតែភ្លឺតែនេះឃើញញ៉ៃបតោងខ្ញុំភ្លឺណាចាឲ្យទឹកអឺចង់និយាយថាបើទឹកឲ្យចាស់ខ្លាំងហ្មងក៏មិនចាស់ខ្លាំងទេតែក្នុងនេះមានចាស់ខ្លាំងហ្មងណាចាមានមួយមួយគ្រាប់ពីរគ្រាប់ទេដែលចាស់ខ្លាំងហ្មងបងអូនមកថាឲ្យចាស់ខ្លាំងមកអត់ចាស់ខ្លាំងណាអលងហ្មងមកទៅគឺចែងចាំងបែបតាមវាគេហៅថាបោះច្រាយហ្មងឡើងអលងហ្មងភ្លឺហ្មងណានេះហ្គាច់បងបងអននេះគាត់យកទៅក៏លងចេះដែរឃើញអត់ស្អាតណាស្អាតបងស្អាតខ្លាំងហ្មងមកជើងនេះហើយរអញ្ចឹងទៀតអត់បានថនមក10គ្រាប់បាន10គ្រាប់មែនណាស្មានតលើសអំព្រមលើសមកបន្តិចទៅថៃបើលើសបន្តិចទៅឯងវារំភើបហើយបងបងដែលគាត់ស្រឡាញ់គាត់ថាពាក់ឲ្យបានផលហើយយកទៅស្រោបថែមក៏បានដែរណាស្រោបដូចខ្ញុំអញ្ចឹងទៅដាក់ផ្លាទីនដាក់អីចឹងណាយីណាចាយើងពាក់ទុកតកូនតចៅកក់តគេដំណែលថ្ងៃក្រោយទៅឲ្យកូនយកទៅឲ្យសង្សារវាទៅក៏គេសប្បាយចិត្តដែរហើយរបស់នេះយើងពាក់នៅលើខ្លួនមានអារម្មណ៍ថាមានតម្លៃណាចាពាក់ហ្គាច់មានអារម្មណ៍ថាមានតម្លៃសឹងថាអើខ្ញុំពាក់ពេជ្រគេមិនដឹងថាយើងពាក់ពេជ្រសាច់ឈាមអញ្ចឹងខ្មៅខ្មៅអញ្ចឹងតែពាក់ហ្គាច់គេដឹងថាយើងហ្នឹងមនុស្សមើលទៅមានតម្លៃហ្មងចាមកគ្រាប់35ដុល្លារបងតាំងខ្សែជើងនេះណា free សេវាបង free សេវាខ្ញុំនៅសល់7គ្រាប់ទៀតចឹងបងបងណាដែលគាត់ស្រឡាញ់អាចដាក់ order បានទេអរគុណច្រើនបងអរគុណច្រើនអ្នកវត្តគុកខ្សាច់ចាអឺភ្ជាប់ជាមួយ certify ឲ្យបងជាប់ certificate អូ certify certificate បងណាភ្ជាប់ជាមួយនឹង certificate ជូនបងប្អូនទាំងនេះដែលបញ្ជាក់ថាពួកយើងពិតជាធ្វើជាមួយនឹង ហ្គាច់ពិតប្រកបមិនមែនជា Aventurine មិនមែនជាជ័រស្លឆាក់ទេណាយើងធ្វើហ្គាច់ជូនបងចុះហ្គាច់អសរហៃលក់បានថោកមែនជាប៉ុណ្ណឹងនៅភ្ញៀវសឹងថារកលុយប្រើមិនបានចុះតម្រាំតែឲ្យទៅលក់រាប់ពាន់ដុល្លារដូចគេហ៎ចាតែប៉ុណ្ណឹងហើយពួកយើងថ្លឹងយកតម្ងន់អឺហុងស៊ុយឯងបងចាបែបគេត្រូវក្បួនខ្នាតគេហើយណាចាមិនមែនចេះតែធ្វើធ្វើទេបងសម្លាញ់ចិត្តចាមកគ្រាប់ដែលខ្ញុំកាន់នេះ427ចឹង527តាំងខ្សែ27កតុយលេខ7ល្អខ្លាំងណាស់បងចា9គ្រាប់ណានិយាយទៅគឺគេថ្លឹងយកខ្នាតល្អបដ ாய் ហ៎បងចាគេថ្លឹងយកខ្នាតល្អបងទៅណាអរគុណបងបងផ្លែចឹងថ្ងៃស្អែកនេះខ្ញុំ recommend បងមែនតើជាមួយនឹងតាពាំងបាយជូរសាច់ muscat ចាតាពាំងបាយជូរមួយកេះថ្លៃ45000រៀលឆ្ងាញ់ផ្អែមស្រួយអត់មានគ្រាប់ហើយល្អណាស់ក៏អូបឈ្ងុយអែមមកដល់ណោះចឹងបងប្អូនណាដែលគាត់ចង់បានជាមួយនឹងតាពាំងបាយជូរសាច់ muscat ដាក់កំងបានណាបងណាដាក់កំងបានចេចេដាក់កំងបានដល់ចិត្តគ្នាជុំអូន នេះគេគេកក់រនឹកថាគេកក់ដាក់ថ្ងៃហ្នឹងបានអត់ដាក់បានតាតែមួយមុខហ្នឹងឯងហ៎យកទៅពាំងមកជូរអត់អូយងក់ទៀតអញដល់ម៉ោងថ្ងៃហ្នឹងដឹងថៃខ្ញុំមុជទឹកឲ្យក៏យំដែរអត់មុជទឹកឲ្យហើយយកចុះមកជុំឡើងងោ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 ងសពេចយកអីគេខ្លះយកតែបតោងមួយឯណាអូនណដាក់សពេចផែកលួងអវ៉ាន់សពេចផែកលួងលេខបានទេអញលឺហើយអញលឺច្បាស់ហើយដុតឡាយលើហើយអឺអើយអញហើយអត់មានអារម្មណ៍លក់ដូរទេបងអើយម៉ោងនេះហើយបើលេងគាត់អញ្ចឹងអាដាក់ឲ្យកូនកុំឈប់តពាំងមួយកែវា3គីឡូបងមួយកែវា3គីឡូអមដាក់ឲ្យសពេចពេចលងតិចយកតែមួយមុខហ្នឹងឯណាចែនេះឲ្យ35 free ដាក់តពាំងមួយកែតម្លៃ45000បងវល់វល់មកឲ្យតែថាលឺសលេងគាត់ឡាឲ្យច្រៀង OK OK បានណាបងតែមួយនឹងប្រងឲ្យម៉ែយកទៅស្រុកម៉ែពងតាបចារណាចង់ងាប់ហើយលួងលោមចង់ងាប់ហើយចង់ចង់និយាយថាចេះអឺកញ្ចប់ទឹកប្រាក់2លានរៀលបូកនឹងទៅដោះគោមកកេះម៉ែថាអញអញអញអត់យកទេបើអ៊ំមកកដាលនេះគាត់ថាអញបថុយលើខ្ញុំថាអ៊ំអត់អីទេម៉ែមួយខែទៅស្ងាត់យកទៅបងខ្ញុំគាត់ធ្វើភាពការបានបងលែងអត់មានបានលាគ្នាណាចា